ឧបត្ថម្ភធំដោយ Gatsby មានប្រសិទ្ធភាពកម្ចាត់បាក់តេរីដែលជាមូលហេតុបណ្ដាលឲ្យមានក្លិនខ្លួនត្រជាក់ស្រស់ស្រាយស្រ្តាយបាញ់ក្លៀក Gatsby កម្ចាត់បាក់តេរីផ្ដល់ក្លិនក្រអូបជួយបានយូរ Gatsby សហការឧបត្ថម្ភដោយ Brand ជូនពរសុខភាពល្អដល់មនុស្សជាទីស្រឡាញ់ Brand សម្រាប់មនុស្សជាទីស្រឡាញ់Bifesta រូបរាងថ្មីសមាគ្រឿងសម្អាងនុទូលីបានស្អាតជាងមុនព្រមទាំងផ្ដល់សំណើមដល់ស្បែក Bifesta ទឹកជូរគ្រឿងសម្អាងមកពីប្រទេសជប៉ុនអស់កង្វល់ពីបញ្ហាមុនជាមួយនឹងឈុតកម្ចាត់មុន CCY មានហ្វូមលាងមុខគ្រីមលាបមុខនិងជែលបន្តក់មុនសម្រាប់មុនធំធំហាងលក់សម្ភារៈបំពាក់បរិសុទ្ធ Lavacon គ្រប់ style គ្រប់ mode សម្រាប់បរិសុទ្ធទាន់សម័យមាននៅ Lavacon ទឹកពិសាធម្មជាតិ Tulip ប្រើប្រាស់ប្រព័ន្ធចម្រោះខ្សាច់3ដំណាក់កាលមុននឹងផលិតបន្ថែមដោយប្រព័ន្ធចម្រោះដោយបច្ចេកវិទ្យាចុងក្រោយរបស់អាមេរិកកុំមកកាន់កម្មវិធីស្រីបានចាប់កំរាជចាំខ្ញុំទេចាកំរាជចាប់ស្រូងយកមុខនេះខ្ញុំណាចា Hello welcome back ខ្ញុំ Cake ហើយឥឡូវនេះកំពុងតែមកថតកម្មវិធីស្រីហ្វានចាគឺថាពីមួយសូរទៅមួយសូរថានេះខ្ញុំផ្លាស់ប្ដូរម៉ូតសក់បានច្រើនណាថ្ងៃនេះចាគឺថាហ្នឹងហើយមកសក់ 10,000 ចាចាដល់នេះខ្ញុំម្ដងចាជួបរៀនសួរចាវាខាំបែកនឹងខ្ញុំស្រីមុំចាអូខេទៅស្តេអ្នកនរគ្នាទៅស្តេអ្នកនរគ្នានិយាយទៅថ្ងៃហ្នឹងខ្ញុំមួយប្រពន្ធសិហាសិមុំធម្មតាសិមុំសុញ្ញាសិមុំរួមជាមួយនឹងឆៃឆៃណាឆៃនៅផ្ទះបែគេប្រពន្ធឆៃនៅម្ដុំទូពូចាអូយគេនៅអ៊ីអនណាទូតំបងឲ្យលូទៀតនៅម្ដុំលូអ៊ីអនចាលូទូតំបងដែរអត់ទេអានឹងគេលេងឥឡូវគេមកអ៊ីអនអូខេជាមួយនឹងម្ដុំអ៊ីអនថ្ងៃនេះពួកយើងទាំង3កំពុងនៅក្នុងកម្មវិធីស្រីហ្វានចាអូខេថ្ងៃនេះយើងមកចែករំលែកពីបបិសោតក្នុងការធ្វើប្លុកដើម្បីឲ្យបាន 30,000 MVU វ៉ាវចាគេថាប្លុកនេះខ្ញុំគេមើលច្រើនណាស់ចាហ្មងចាមើលម៉ែខ្ញុំហើយខ្ញុំ MVU គាត់អត់ទេច្រើនណាបងអូនសាច់ញាតិជានេះមិនបដាខ្ញុំមើលផ្សេងចាមុំក៏ MVU ច្រើនណាស់ខ្ញុំក៏ MVU ច្រើនចាមុំណាមិនដើម្បីចាមុំ MVU សមុំតែល្បីជាងគេពេល MVU ចាប់បានសិហាមានស្រីអានេះច្រើនគាត់ចង់ទៅថតប្តីដែរណាចង់ថតប្តីសោះបែរណាគេដាក់តេមកចាក់ហុកតាមែនងទីគេតែយើងស្ាប់ចោលពីគ្រូសាគេរហូតណាចានិយាយទៅគេថាខ្ញុំមិនចេះចង់ចេះដឹងជាងគេមិនតែគាត់ថាខ្ញុំមានរបៀបមួយមួយយើងបងស្រីយើងមិនកាន់ជើងបងខ្លាញ់ណាមែនទេចាតែអាក្រក់ក្នុងបំណងអាក្រក់ចាដឹងស្វែងដើម្បីឲ្យបានប្លុកដើម្បីឲ្យបានយូរច្រើននេះចង់ដឹងហ្នឹងចង់ដឹងគេឥឡូវសាមួយបើមិនលើពងឡាយបើសិនបើហ៊ាននិយាយដើមគេគឺដឹងអំពីអមយូរហ្មងទៅ1 2 3ហ្នឹងហើយមែនហើយឥឡូវខ្ញុំនិយាយមែនឥឡូវសួរកូនស្រីអីមកកាំបែកសិនកាំបែកសិនតោះកូនតាជូតនេះមកហប់ហប់1 2 3ដាច់អ៊ីនធឺណិតអ៊ីនធឺណិតដាច់សុំម្ដងទៀតតោះចូលលួយឃើញ slow និយាយដើមណាចេញខ្ញុំមិនហៀបឲ្យតា5 4 3 2 1 10ដាច់ភ្លើងចាំតិចពូខ្ញុំបងភ្លើងសោះអស់ផងបងភ្លើងឯងខ្លួនឯងញ៉ែញ៉ៃ5 4 3 2ហើយកាប់3 3មក3
Hello, welcome back ញោមខេថ្ងៃនេះខ្ញុំចង់មានរឿងមកនិយាយប្រាប់អ្នកទាំងអស់គ្នាពីដើមមីសភីជាប់ផ្ទះខ្ញុំណាហ្នឹងហើយសភីជាប់ផ្ទះខ្ញុំហ្នឹងអត់ល្អទេហ្នឹងឯងទាំងអស់គ្នាគាត់ចុះចិននិយាយដើមម៉ាក់ខ្ញុំនឹងខ្ញុំឲ្យច្រមុំទៀតណាមានអ្នកឲ្យមានអ្នកចូល comment ឲ្យ5នាក់ហើយបងសុភីនឹងឈ្មោះអីសភីហ្នឹងនិយាយទៅឈ្មោះសភីហ្មងអូនជួយសួរចឹងកាត់ហ្នឹងនិយាយសភីថ្ងៃហ្នឹងយើងនិយាយទៅរឿងនិយាយខ្សែហីអីគេកូនយាយដំភឹងអីហ៎ហ្នឹងឯងពូគាត់នឹងអាបហើយយប់ឡើងគាត់ហោះចិត្តផ្ទះខ្ញុំឲ្យគាត់លួចបន្តទឹកមាត់គាត់ចង់ឲ្យពូខ្ញុំឆ្លងទីយាតាមពូគាត់ដែរហ្នឹងឯង comment ម៉ាក់ហ្នឹងឆៃ comment ម៉ាក់ហ្នឹងពីនេះឯងអូទំពីមិនប្រាំឆាក់សាពីហើយឆាក់សាពីស្ទើបាត់ឡាយហ្មងពីម៉ាយយើងមើលអូខេតាមប៉ារ៉ាស្ទាយធ្វើប្លុកបែបហ្នឹងណាចង់និយាយថាកាលពីឆ្នាំមុនទេស្ទាយសម័យឥឡូវគឺមានវិធីសាស្ត្រនៅក្នុងការធ្វើប្លុកដើម្បីមានយូរច្រើនអញ្ចឹងយើងជួបជាមួយនឹងអ្នកជំនាញឯកទេសខាងធ្វើប្លុកអូខេអញ្ចឹងសូមសម្ដែងស្វាគមន៍ជូនដល់អសេនីអូខេមួយពីរបីអូខេជឿសួរសួស្តីអ្នកនរគ្នា welcome back ខ្ញុំសេងាអូខេអ្នកអូនជឿសួរសួស្តីអ្នកនរគ្នា welcome back ខ្ញុំម៉ណាគេចេះគេចេះទៀតសេងាខ្ញុំអណាងអូម៉ាក់ម៉ូម៉ូម៉ាក់ម៉ូម៉ូជឿជឿជឿសួរចា welcome back ខ្ញុំម៉ូម៉ូអូយចាំអ្នកតាចង់ឆាយបាទមីសរ៉ោនេះសួស្តីខ្ញុំ welcome back ហ៎មកហើយមកហើយសួស្តីអ្នកនាង welcome back to the show this is Srifan អូខេអញ្ចឹងសេនីគឺជា YouTuber មួយដល់ល្បីហើយគាត់បង្កើតធ្វើ blog អញ្ចឹងឥឡូវគាត់នឹងចែករំលែកបទពិសោធន៍អំពីការសិក្សារបស់គាត់ថាតើគាត់ធ្វើម៉េចដើម្បីរៀនបានក្រេត A ខ្ពស់បើនិយាយចំខ្ញុំ fan សេនីតើបងបាទ fan ណាចាស្គាល់សេនីទេចុះមកវិញថាគាត់នឹងមកពីណាដល់អត់ដែរឃើញមកគាត់ល្បី50ភីសិក្សាចាំក្រុមអញ្ចឹងអឺដូចអតីតមុនចោះស្គាល់គេស្គាល់ដែរខ្ញុំចិត្តចង់និយាយហេគេឡងល្បីអត់ស្គាល់មកអត់ទេសេនីគឺថាខ្ញុំតាមដាន YouTube របស់យុគខ្ញុំនិយាយមែនណាតាមពីគាត់ទៅ make up នៅណានៅណីគាត់រៀបចំថ្ងៃនេះអឺឥឡូវនេះសេនីមុនទៅរៀនលើសេនីរៀបចំកម្មវិធីសិនថ្ងៃនេះគេមកហុងការសិនហ្នឹងឯងគេសេនីមកគេចាប់ចាយគេអូខ្ញុំមើលរហូតដល់តែសេនីច្រើនហ្នឹងមែនអើយសុំមើលសេនីតាមដានមានឲ្យអីសោះនិយាយមែនអូខេសេនីថ្ងៃហ្នឹងមិនទៅមកម្នាក់ឯងចឹងអូនអត់ទេមានគ្នាមកមួយតែបងមកមួយហ៎ចាណាគេដែរអឺបងស្រីអូបងស្រីចាអញ្ចឹងអាចបង្ហាញមកគាត់បានទេចាចាចាអូខេសូមជម្រាបបងស្រីបងសេនីចាអូស្អាតមែនទេបងស្រីណាម៉ាក់គាត់មកអីច្បាស់កន្លែងអូខ្ញុំចូលចិត្តតាមដានម៉ាក់ដែរម៉ាក់ណាឡាក់ម៉ាក់ឡើងឈិកឈូតហ្មងណាណាបាទអូខេមិសួរបងស្រីចាអូមិសួរបងស្រីគាត់តែឃើញតាម blog ចាបងតាម YouTube នេះបានជួបបងស្រីនៅខាងក្រៅបាទសូមចង់ចង់ស្គាល់ឈ្មោះម៉ាក់សេនីឈ្មោះឯដែរបង Welcome back ញុំសេនីអូយអាអត់ទេសាម៉ាក់ទេសេនីគាត់ថត blog ម្ដងម្ដងងាកទៅម៉ាក់ទៅម៉ាក់គាត់ reply លឿនហ្មងលឿនម៉ាក់ជាជាងកូនទៀតចាចាអើយឥឡូវថ្ងៃនេះអត់តាន់បានផាត់មុខទេហ្នឹងហើយញ៉ាំកាងនេះចានិយាយទៅចាការជំនាន់ម៉ាក់នៅក្មេងហ្នឹងគឺអត់តាន់មាន YouTubeបើសិនមិនមានគឺម៉ាក់ជើងឯងមុនសេនីហើយអឺម៉ាក់អ្នកបរិញ្ញាណទេបងអញ្ចឹងហ៎ម៉ាក់អ្នកបរិញ្ញាណសេនីអញ្ចឹងត្រឡប់មកបងចង់សួររឿងតិចតិចគួរតែសួរផែនអណែងដែរលើប្លុកអីចឹងណាហ្នឹងហើយមានតិចតិចមិនដែរធ្វើឲ្យយើងមានក្នុងភាពល្បីក្នុង YouTube អីចឹងណាការធ្វើប្លុកអីចឹងអាចបកស្រាយបានខ្ញុំគិតថាបើសិនជាខ្ញុំលឺតាម Subscriber ជាមួយអ្នក Viewer ខ្ញុំតែគាត់ comment ហ្នឹងភាពច្រើនគាត់ចូលចិត្តដោយសារគាត់មើលប្លុកខ្ញុំហើយគាត់អត់ហត់
គាត់មើលទៅមានអារម្មណ៍ថា natural អញ្ចឹងណាវាយើងសោយសោយមកទៅបាទនិយាយទៅអត់តបធម្មជាតិចាមូលហេតុអីបានជួយមកធ្វើ blog ជាមួយអឺដោយសារខ្ញុំគិតថាគាត់ជាផ្នែកមួយសំខាន់ក្នុងជីវិតខ្ញុំអូយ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 អូខេស្វីតមែនតើហើយតទៅអញ្ចឹងទៅខ្ញុំ start YouTube ហ្នឹងក៏មានម៉ាក់នៅក្នុងហ្នឹងដែរតទៅអញ្ចឹងហើយគាត់ចូលតទៅហើយតទៅឥឡូវគេសួរម៉ាក់ពួកគ្នាគេលេងសួរយកខ្ញុំហ្មងដូចបងដែរគេសួរតកូនដែរដូចខ្ញុំដែរខ្ញុំជ្រះគ្នាតិចខ្ញុំគេសួរដែរហើយសួរណាគេភាច្រើនអីហងឆៃមិនឆៃឡៃលូហ្នឹងហ៎មិនតែប្តីគេនៅលូអញ្ចឹងថាចាញ់ពីលូហ្នឹងយូរហើយចេះចង់តម្ងងអូខេបងប្អូនពិតជាបានដឹងយើងធ្លាប់បានមើលកម្មវិធី V Talk នៅពេលដែលសេនីបានបង្ហាញអំពីភាពជោគជ័យរបស់គាត់នៅពីក្រោយភាពជោគជ័យគឺគាត់មានអ្នកម្ដាយរបស់គាត់ហើយក៏មានសំណួរច្រើនដែលសួរមកកាន់កម្មវិធីយើងថាតើអ្នកម្ដាយរបស់សេនីបងស្រីថាតើចិញ្ចឹមកូនដោយវិធីណាដើម្បីឲ្យកូនមកគាត់ទី1គឺអត្តចរិតល្អមានប្រកែជាពិសេសគឺការធ្វើជាមិត្តរបស់កូននេះក៏ជាអ្វីដែលខ្ញុំចង់ដឹងដែរណាអូនឆៃចា៎អូខេអញ្ចឹងយើងចាប់ដើមពីសំណួរទៅកាន់បងស្រីដែលជាម៉ាក់របស់សេនីវិញបាទចង់ដឹងថាសេនីកាលពីក្មេងគាត់ជាក្មេងបែបណាដែរបាទអើយនិយាយអត់កូននិយាយអត់កូនលើវាដៃថាម៉ាក់និយាយ support អូមិនអូមិនអូនិយាយពីថានិយាយពីក្មេងហ៎បាទអើបើងរឹងវិញត្រូវយល់ពីនឹងកន្លាប់តមកចេះហើយកន្លាប់មកចេះងប់ហើយបាទគាត់បានសេនីដែរនៅលឿនរឹងមិនយល់ហើយសេនីនៅជាងឯងខ្ញុំលើសេនីនៅលើធ្នឹមលើមកចេះយល់លើយល់ស្រានរឹងមែនតែបើកូនតោលើធ្នឹមលើឡើងជាប់ហើយច្រៀងហើយយល់ហើយតែច្រៀងសេនីចេះស្ដាប់បទអីម៉ាក់អើអាពេលបទដែរអំពេលពេលយល់ទៅពេលមានតែមួយបទឯងខាងពីបទហ្នឹងគឺគាត់អត់កេងអូយចឹងម៉ាសំបីតែអ្នកចិត្តខាងក៏ចេះដែរបាត់នឹងគ្រុនលឺរងរងជុកកណ្ដាលទៀតឯងក៏លឺដែរក្លិនរងក៏រអូបជាប់នាសាអូយអត់ងាយអត់ទេបាត់នឹងអត់ទេឥឡូវបាទឥឡូវទីជំនាញផ្នែកជំនាញដូចថាវាចង់ស្ដាប់ម៉ាក់ជាបាត់នឹងពេលអត់អូខេអាចជឿទៅគាត់នឹងទៅនេះហើយយ៉ាងម៉េចផេនខេកអ្នកយករឹងចាអត់ទេជំនាន់ណាយករឹងឧទាហរណ៍ថាខ្ញុំជាប់ដាំបាយចងខ្សែមិនរឹងហ៎នឹងហើយយល់យកអូខេអូចង់សាប់ម៉ាក់ជើងមកព្រោះមិនបានសេនីជួយចិត្តសាប់ប៉ុណ្ណឹងអត់ទៅជួនកាលមិនមកពីម៉ាក់ជើងព្រោះហ៎ម៉ាក់គាត់ជើងអត់ព្រោះសេនីងគេសេនីងគេយកហ្មងគាត់លឺម៉ាក់ជើងលេងសំបុកយកហ្មងឬចូលស្ដាប់គេថាដូចគាត់និយាយចេះថាគេថាប្របាក់ធំស្ដាប់ពេកអត់ទេអធិស្ឋានម៉ាក់ម៉ាក់គាត់ក៏ខ្លាំងណាស់អីម៉ាក់អត់និយាយបាទគាត់ធម្មតាទេម៉ាក់ប្រកាន់នេះពួកគេខ្ញុំចាដល់ពេលទៅក្រោយម៉ាក់គាត់ឈរក្រោយខ្ញុំខ្ញុំចោះទៅមុនបើជើងទៀតចាំចាំបានមកឃ្លាមើលចាំបានឃ្លាចង់តង់លឺម៉ាក់បងសេនីឈានពេកក៏មកឃ្លាអូមីនគាត់ណាស់តើឃើញខ្ញុំបានជើងយើងអូខេស្ដាប់ធំស្ដាប់ចាំធំស្ដាប់បាទខេករាប់ហើយបងចា3 2 1អត់ចិនក្លិនបងក្រអូមជាប់នីសាអូយកេងបងណែទីណាក្លិនជីវ៉ាតាមជាណិញអូយមកមកមិនអ្នកចម្រៀងអីណានេះសញ្ញាកំកេងហ្នឹងហើយខ្ញុំយកមកយកពលទៅអត់ទេចាំនិយាយថាចេះអានោះនេះដបងចាយកចាចាចាធំលក្ខណៈ10ជុំណាហើយវាចូល5ដងណាបានតាអត់ទាន់ទេចាចាប់បានបន្តទៀតក្លិនបងក្រោមកទេអត់គេងទៅហ្មងចាយើងស្រេចយើងស្រេចទៅតែគាត់ដេកលួចបាទអានេះណាបានចាសញ្ញាចម្លែកមែនសញ្ញាដល់ខ្លាំងខ្លាំងអញ្ចឹងអត់ដល់ចូលចិត្តមែនចាំ
នេះចាំអត់ចាបងធម្មតាយើងកាក់មកកូនបងគេហ្នឹងមិនកូនបើទេចៅបងគេទៀតអចៅបងគេអញ្ចឹងសំណប់ចិត្តគេទៅគ្រប់គ្នាចាកូនមានមួយទៀតបាទមានមួយទៀតគាត់ស្ងាត់ចាំនិយាយអីហើយគាត់សើសើតែគេនិយាយសិនទេទាំងអស់ពីណាក៏ដឹងដែរបាទនិយាយថាខ្ញុំរវល់ព្រៀនសើកាត់ដេធ្វើការអីចឹងណាចាងាកខ្វាច់គាត់ចេះដើរទេតាគាត់ចេះហើយគាត់ចេះដើរគាត់ចេះនិយាយម៉ាត់ម៉ាត់ហើយងាកខ្វាច់កណ្ដឹងទូរស័ព្ទយើងវានៅរៀងលំបាកដែរជីវភាពងាកឆ្វាច់បាត់ទូរស័ព្ទដល់រត់ឃើញតរត់នៅក្នុងបន្ទប់ទឹកគេយកទូរស័ព្ទចលក់ចូលទឹកពីអស់ពីគ្រឿងចាស់សួរហើយឆ្វាច់បាត់កន្លែងយកហ្នឹងមកអូនអត់អីលេងហោះអឺគឺពីគាត់មានតែពាក្យហ្នឹងទេពីទូគឺមានតែមួយពាក្យហ្នឹងតែឥឡូវខ្ញុំបោះស្រែកបានខ្ញុំបោះស្រែកបានអីសារអាទូរស័ព្ទហ្នឹងមកចាក់បត់ខ្លួនមករោចូលអូតែវិញខ្ញុំស្រឡាញ់ស្រឡាញ់យកចូលយកចលក់ទឹកអូយកទឹកចូលងូតទឹកជាមួយអត់ខ្ញុំចលក់ងូតទឹកអើយសញ្ញាចម្លែកណាដល់ពេលចូលចិត្តស្រឡាញ់អីមួយចលក់ចូលទឹកទីកុំស្រឡាញ់ប្អូនទៅប្អូនចលក់ទឹកសញ្ញាងាប់ឯងមកទីប្រោយអុយសញ្ញាមើលមីអូននៅទូចអីចំណត់នៅទូចអីមកស្រឡាញ់ប្អូនវិញមានមួយទៀតចាមួយទៀតមួយទៀតមួយទៀតតែមួយទៀតធម្មតាយើងស្រឡាញ់កូនយើងមិនទិញអាស្អីគេប្រដាប់អុយជីអូនចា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 យើងមិនចំហទ្វារមានកម្មចរាគេដាក់ពុបគេឡើងជីពុបគឺដាក់រੂពីលើចុះក្រោមតាញុំចុះទៅដល់លើកមកដាក់ថែមសួរថាបែបកូនឯងចឹងអូនអត់អីលេងហ៎អឺចាប្រូគេតែប៉ុណ្្នឹងអត់អីលេងហ៎លេងហើយផ្លែចឹងហ្មងចាតែទៅមកវាយសួរមកវិញកាត់កាយដាច់កាត់អត់អស់ម្ដងសួរមិនបានកូនឯងទេអូនអត់អីលេងអូតែមិនដឹងខ្ញុំដល់ទេហូបរៀនកូនខ្ញុំលេងចឹងចឹងដែរអើយកូនចឹងអីចុះទៅមកវាយសានិយាយសួរមកថាអានវាយម៉ាក់ណាម៉ាក់មានអីលេងហ៎ម៉ាក់វាយវិញម៉ាក់មានអីលេងមានពីគាត់មានតែម៉ាត់ទេគឺអត់មានអីលេងផងតែចឹងយកដឹងវាយគាត់ព្រោះគាត់អត់មានអីលេងគាត់មិនទៅលេងយ៉ាងណាអត់ទេណៃចឹងក៏តតាសាទិញរបស់ឲ្យកូនលេងច្រើនតិចតែចឹងអត់អីលេងនេះជួនកាពេលដាស់ឥឡូវហើយទីកាយកកៅមកកាត់លេងចាំដឹងទៀតទេថាមានអីចង់ចង់មកចង់អូច្រើនមែនអូច្រើនទៅរងចាំទស្សនាភាពតទេតបានចូលមិញសានេះសិនចូលផ្លែតចាពេលទៅហូបអីជុំគ្រួសារទៅណាក៏ដោយញ៉ាំអីក៏ដោយគឺកូនខ្ញុំអង្គុយនៅលើកៅអីហើយណាតោះថាដៃមួយចាប់ឲ្យជាប់ចេះហ៎ជើងដៃជាប់គឺអារម្មណ៍ហ្នឹងមកជាប់ឲ្យដៃខ្ញុំមួយញ៉ាំអីចឹងទៅបើជាប់បលែងដៃមិនខ្មាក់អើចាលើតុកហ្នឹងគឺកត់កត្រាទាញមកទាំងអស់អាមកហូបលើតុកហ្នឹងគឺមិនបាច់ហូបទីខ្លាំងមកអូសញ្ញាបងស្រឡាញ់តែមីទូចនេះលេងអីចាំមើលទៅនេះចូលម៉ាត់គេអីបើថាចូលម៉ាត់ដាពងដាចឹងត្រូវចាប់ដៃគាត់ឲ្យជាប់យើងបដាយើងចាប់ដៃយើងយូរអាវ៉ាន់ដេញណាគាត់យកជើងគីអូតែអត់10មេត្រទៅសងគេ100ឡាវាយផាច់តែមិនគាត់ឲ្យធ្វើអូនអត់អីលេងផងអត់អីលេងអត់អីលេងរហូតហ្មងតែអត់អីលេងចាចាអូខេតែមើលសេរីពីនេះក្មេងឬលបលបយខូចច្រើនតែដល់ពេលធំឡើងដូចជានិយាយថាជាក្មេងម្នាក់ដែលគាត់ដឹងខុសដឹងត្រូវហើយចាស់ទុំតើការចិញ្ចឹមកូននេះមានអត្តចរិតល្អនេះបងចិញ្ចឹមកូនបែបម៉េចចាសំខាន់ទី1នៅពេលដែលគាត់ចាប់ផ្ដើមចេះស្ដាប់ចេះនិយាយអីចឹងណាគឺទី1គឺខ្ញុំឲ្យគាត់គ្រប់មនុស្សនៅក្នុងផ្ទះដូចជាអ្នកនៅជាមួយដូចថាគាត់អ្នកមកសម្អាតអ្នកបោកគក់អ្នកចុងភៅអីក៏ដោយគឺយើងបង្រៀនគាត់ឲ្យចេះគ្រប់មនុស្សដែលនៅក្នុងផ្ទះនឹងសិនទី1បានន័យថាកូនពេលដែលកូនចង់ប្រើអីបងកូនត្រូវប្រើពាក្យមួយម៉ាត់ថាអីសំទោសជួយយកអានេះជួយយកអានោះឬក៏ជួយអីនិយាយទៅគឺអត់ឲ្យនេះគឺសំខាន់ទី1ឲ្យគាត់ចេះគ្រប់មនុស្សពីនឹងទៅសិនអញ្ចឹងមុននឹងគាត់ចូលសាលាជិះទំលាប់
ទម្លាប់គាត់ឲ្យចេះគោរពដែរនៅក្នុងផ្ទះនឹងសិនអញ្ចឹងទី1នៅពេលដែលគាត់បើកភ្នែកមកជួបអ្នកណាដែលគាត់ឃើញអ្នកណាប្រចាំថ្ងៃគឺយើងឲ្យសំខាន់ឲ្យគាត់ចេះឲ្យតម្លៃមនុស្សអញ្ចឹងតែងតែប្រាប់កូនតាំងពីតូចថាបើកូនឲ្យតម្លៃគេគេក៏ឲ្យតម្លៃកូនដែរចាអញ្ចឹងសួរសុំសួរមួយអ្នកម៉ាក់ឯងខ្ញុំចាក់ដោតបន្តិចអញ្ចឹងនៅពេលដែលបរិញ្ញគាត់ហ្នឹងគឺនៅក្នុងឡងពេលហ្នឹងគាត់មានអាយុប៉ុន្មានចាធម្មតាក្មេងកូនយើងស្រឡាញ់ខ្លាំងគឺសឹងថាឪពុកម្ដាយពីច្រើនគាត់កាន់ជើងកូនឬក៏អីចឹងណាចឹងនៅកន្លងពេលដែលគាត់ស្ដាប់ធម្មតាគាត់លពឹសចឹងអ្នកនៅជាមួយឬក៏អីចឹងក៏តែងវាយឬក៏តែងប៉ះឬក៏មូលអីចឹងចឹងយើងក៏ត្រូវពិនិត្យបញ្យលគាត់ដែរចឹងណាដូចថាទី1ចាក់ដើមកូនយើងចាក់ផ្ដើមយល់សំខាន់កូនត្រូវចេះធ្វើឲ្យគេស្រឡាញ់ដូចថាកូនយើងអាចស្រឡាញ់តែម្នាក់ឯងបានទេព្រោះយើងដាក់រវល់យើងអ្នករស់ស៊ីអញ្ចឹងយើងធម្មតាពេលដែលកូនចេះស្ដាប់ធម្មតាកូនវារៀងធំតិចវាចេះស្ដាប់ពេលចូលលក្ខណៈ5 6ឆ្នាំអីទៅយើងចាប់ផ្ដើមបញ្យលគាត់ណាឲ្យតម្លៃគេសិនកូនអត់ធ្វើអញ្ចឹងដាក់អ៊ីទេកូនចង់ប្រើអីកូនអត់ស្រែកឲ្យអ៊ីអញ្ចឹងឯងកូនត្រូវប្រាប់គាត់ឲ្យស្រួលបួលបានគេយកសុបាយចិត្តយកឲ្យកូនអញ្ចឹងណាយើងប្រាប់គាត់អីក៏ដោយព្រើអីក៏ដោយពីនឹងទៅសិនអញ្ចឹងបានថាសំខាន់យើងមិនមែនថាចាំបាច់ជួបអ្នកក្រៅសំខាន់អ្នកនៅក្នុងផ្ទះយើងអូនដូចថាគាត់នៅមួយផ្ទះយើងរាល់ថ្ងៃយើងត្រូវផ្ដល់តម្លៃគាត់ដូចថាបងប្អូនដូចគ្រួសារឲ្យគាត់ឲ្យតម្លៃអញ្ចឹងគេនឹងស្រឡាញ់កូនយើងគេក៏ជួយមើលថែកូនយើងឲ្យយើងដែរចាអញ្ចឹងវត្រឡប់មកសួរពាក់ព័ន្ធនឹងការរៀនរបស់សេនីវិញឃើញសេនីគឺជាសិស្ស grade A ចានិទេស A តែម្ដងអញ្ចឹងសម្រាប់អ្នកម្ដាយតើមានការអប់រំគាត់យ៉ាងម៉េចទៅលើការសិក្សារបស់គាត់ដើម្បីគាត់ថាជាសិស្សប៉ាកែចាបើនិយាយពីការសិក្សាដូចជាខ្ញុំមិនសឹងបានដូចថាបខំគាត់ឬក៏បដៅគាត់ខ្លាំងឯងគ្រាន់តែខ្ញុំមានចំណុចមួយដែលខ្ញុំធ្វើគឺទី1នៅពេលដែលខ្ញុំឲ្យកូនខ្ញុំទៅរៀនកូនខ្ញុំអាយុប្រហែលជា7ទៅ8ឆ្នាំអញ្ចឹងខ្ញុំនៅគិតតែខ្ញុំថាខ្ញុំគួរធ្វើបែបណាដើម្បីឲ្យកូនខ្ញុំនៅក្នុងសាលាហ្នឹងគ្រូទាំងអស់ហ្នឹងគេស្គាល់កូនខ្ញុំអូខេឥឡូវខ្ញុំនិយាយខ្ញុំចាំយាយយាយចាំមើលការព្រួយកូននៅសាលាកូនស្រួលយល់ជាងអញ្ចឹងការហ្នឹងអើយម៉ាក់ត្រឡប់ឲ្យខ្ញុំឲ្យតែជួបអ្នកគេចាស់ជាងយើងឲ្យតែដូចថាយើង eye contact គ្នាអញ្ចឹងណាប៉ះភ្នែកគ្នាជ្រាមត្រូវជំរាបសួរគេគ្រប់គ្នាអញ្ចឹងគ្រូទោះបីគ្រូអត់ដូចថាក៏អត់បរិញ្ញាខ្ញុំក៏ដោយគ្រូបរិញ្ញាខ្ញុំក៏ដោយគ្រូប្រចាំថ្នាក់ណាគេក៏ដោយឲ្យខ្ញុំឃើញខ្ញុំជំរាបសួរគាត់រហូតពីនិយាយទៅពីផ្ទះទៅសាលាជួបចាស់ចាស់ណាគឺជំរាបសួរគេរហូតអញ្ចឹងគ្រូគាត់ចំណាំគ្រូគាត់ចំណាំគាត់ឆ្លាញ់ទៅពេលគាត់ឆ្លើយគាត់ថាកូនពីណាគេអញ្ចឹងណាតាំងពីគាត់ចាប់ផ្ដើមសួរគាត់ថាសេនីតកូនខ្ញុំឈ្មោះពីហ្នឹងអញ្ចឹងតែសេនីតពេលដែលមកបរិញ្ញាយើងឃើញចាស់ទុំដែលអត់ស្គាល់ជំនួយសួរអញ្ចឹងពេលហ្នឹងដឹងក្តីដឹងថាការធ្វើហ្នឹងវាមិនអាចពួកក្មេងខ្លះប្រាប់ឲ្យធ្វើតែអត់ធ្វើធ្វើតែនៅមុខម៉ាក់ឬក៏អ្នកស្គាល់ដល់ពេលអត់ស្គាល់អត់ធ្វើចាការហ្នឹងអត់ដឹងណែដឹងតែថាដូចយើងត្រូវជួបគ្នាយើងញុំអញ្ចឹងជាទម្លាប់ចាអញ្ចឹងការហ្នឹងយើងអត់ដឹងថាអានឹងយើងមានន័យអីគេអញ្ចឹងដឹងតែម៉ាក់ថាជួបមនុស្សចាស់ជំរាបសួរជួបមនុស្សចាស់ជំរាបសួរអញ្ចឹងវាទ្រលាប់ដល់បញ្យលប្រាប់គាត់ថាអញ្ចឹងកូនពេលដែលម៉ាក់ជួបអ្នកណាគេមួយគឺមិនបាច់ម៉ាក់ប្រាប់ទេពីព្រោះមនុស្សនឹងគឺម៉ាក់ស្គាល់ហើយកូនត្រូវតែជំរាបសួរគេអញ្ចឹងជំរាបសួរគេជាការគួសមអញ្ចឹងណាព្រោះខ្ញុំប្រាប់ថាកូនស្រីមនុស្សស្រីយើងស្អាតមិនស្អាតក៏ដោយមិនក៏ដោយត្រូវផ្ដល់ស្នាមញញឹមទៅឲ្យគេមុនបានន័យថាគេមើលទៅវាស្រស់ស្អាតហ្មងមនុស្សយើងស្អាតបែបណាក៏ដោយបើយើងងាកទៅមុខកញ្ញាកញ្ញាឡើយកន្លែងមកណាវិញញញឹមទៅគួរចង់គួរមិនទេខេស្នាមញញឹមយើងជាមនុស្សស្រីម៉ាក់មិនកូនមានម្នាក់ម៉ាក់ចា2 3គួរគេខ្លាំងម៉ាក់ស្រីនាតមនិរាជអូចាមានព្រោះបានស្រីបានទេម៉ាក់ប្រុសតែមួយប្រុសតែមួយនោះជុំម៉ាក់ចង់បានស្រី3ហ៎ជុំកាន់ម៉ាក់ចង់ថែមនាងខ្ញុំចូលក្នុងសមាជិកអីចឹងណាស្រីនាតស្រីណាចាជុំគ្រួសារតែម្ដងចាអូយដល់សុបាយមែនទេម៉ាក់អើខ្ញុំចង់ជិះចង់ទេណានិយាយមែនណាបាទច
ឹងយើងឃើញមូលដ្ឋានគ្រឹះបីគ្រប់បែបយ៉ាងគឺចាប់ដើមតាំងពីកូននៅតូចបើមិនមកគាត់ធំហើយគឺពិបាកក្នុងការពត់ប្រៀនគាត់អញ្ចឹងបងបានផាត់ប្រៀនកូនតាំងពីនៅតូចឲ្យគាត់ស្គាល់ពីទម្លាប់តាំងពីផ្ទះរហូតដល់ចេញទៅខាងក្រៅបាទសុំជម្រាបមួយចំណុចអូនឯងមុននឹងសួរថាថៃបាននីគាត់ធ្វើសកម្មភាពអស់នឹងព្រោះធម្មតាកូនខ្លះគាត់ធ្វើតែមុខឪពុកម្ដាយហ្នឹងគឺខ្ញុំចង់ប្រាប់ពីដើមមកវិញនៅពេលដែលកូនយើងចាប់ដើមចេះដើរចេះយល់អូនដោយអូនគាត់មានកូនទូចចឹងចាទី1អ្វីដែលខ្ញុំធ្វើជាប្រចាំបានន័យថាខ្ញុំអត់ទម្លាប់ឲ្យកូនទីអីបានហ្នឹងឯងអញ្ចឹងរបស់ដែលខ្ញុំគួរឲ្យគឺខ្ញុំឲ្យរបស់ដែលខ្ញុំមិនឲ្យគឺខ្ញុំមិនឲ្យអ្នកនរគ្នាខ្ញុំប្រាប់មួយខ្ញុំអត់ឲ្យទេបងខ្ញុំយ៉ាងណាក៏មិនឲ្យដែរខ្ញុំប្រាប់មួយវិញខ្ញុំធ្លាប់ទៅសាខ្ញុំទៀនអត់បានណាពីអ្នកប្អូនខ្ញុំណាមកក៏ភ្លៀងចេះដល់ពីរនាក់ក៏ដល់ស្មោះអូយមកសាញ់កូនមួយដាក់ស្លាញ់មកមកដឹកម៉ាក់ញុំម៉េចមកចែចែសាប់ហើយខេតិចមើលកូនវាយចែមិនក៏ចង់មកច្រឡំបងម៉ាក់ញុំវិញខ្ញុំទៀនហ្នឹងម៉ាក់ណាកូនទៀនកូនកំងមកម៉ាក់មិនថាចឹងកូនកំងខ្ញុំនៅរៀងទូដែរមកជួងម៉ាំងទៀតចូលគេចែងគេលក់ថៃយោទៅពេលណាមិនស្អីណាមកចត់កូនចឹងហៃប្រៃទៀតបងកំងអូយសាហាវម៉ាក់អើយយើងទៀនខុសរឿងចាមកទៀនត្រូវរឿងអត់អីទេចុះច្រឡំមកគ្នាចាំមកទូចហើយមួយទៀតកុំត្រឡប់ទៅហកកូនតែអានឹងខ្ញុំគិតថាតាំងពីទូចមកទៅឪពុកម្ដាយច្រើនថាឥឡូវកូនឯងញ៉ាំបាយទៅចាំមកឲ្យនេះចាំមកឲ្យនោះដល់ពេលអានឹងបានថាដោះដូរហើយដល់យើងអត់ឲ្យគាត់អីចឹងគាត់ទៅជាចាំទង្វើរបស់យើងថាម៉ាក់ចេះតែញ៉ៃទៅចេះតែញ៉ៃអីចឹងទៅខ្ញុំអត់ទេបានន័យថាបើខ្ញុំឲ្យគឺឲ្យគឺខ្ញុំបើថាខ្ញុំទាញពាត់ថាខ្ញុំវាយគឺខ្ញុំវាយហើយខ្ញុំអត់ទៅចាចឹងគឺបានន័យថាចាខ្ញុំធ្វើអីគឺខ្ញុំនិយាយអីគឺខ្ញុំធ្វើហ្នឹងអញ្ចឹងខ្ញុំឲ្យកូនខ្ញុំដឹងតាំងពីតូចថាតាម៉ាក់និយាយគឺម៉ាក់ធ្វើអញ្ចឹងគ្រប់អីក៏ដោយតាញ់និយាយគឺត្រូវតែធ្វើអញ្ចឹងអត់បានទេខ្ញុំអត់កុហកគាត់ក៏អត់ត្រូវកុហកខ្ញុំវិញណាបងម៉ាក់ខ្ញុំវាយខ្ញុំម្ដងណាឈៀអូឈៀយើងវាស់ក្អែហ្គហ្នឹងហើយភាគច្រើនកាលនោះម៉ាក់វាយដោយសារឈ្លោះគ្នាមួយប្អូនព្រួយប្អូនខ្ញុំតាមួយឆ្នាំឯងមានណាពេញលេងពេញវាយគ្នាវាយគ្នាម៉ាក់វាយថែមបាក់ម្ដងអត់ក្រុម5 6អញ្ចឹងវាក្មេងនេះមិនធម្មតាទេនេះស្ដាច់កូនកោស្ដាច់កូនស្ដាច់កូនតែកូននោះមិនបងខូចឬមួយក៏ស្ដាច់កូនចង់និយាយថាស្ដាច់កូនស្ដាច់កូនបានន័យថាកំពូលមហាមិនលៀនលពឹសហ្មងអូលពឹសលពឹសចា៎និយាយទៅអត់ប្របាក់និយាយគាត់មួយគឺថាគឺប្របាក់ខ្លាំងលពឹសខ្លាំងហ្មងប្របាក់ហ្នឹងតែធំឡើងឃើញថាគាត់វត្តជាមានល្អមែនតើណាបងចាគាត់តែប្រៃស្លៃដែលល្អគាត់ពឹសគាត់ឆ្លាតចាគាត់ពឹសគាត់ឆ្លាតបងឥឡូវឃើញថាគាត់ឆ្លាតចាគាត់មានអាយុប៉ុណ្្នឹងហើយតែគាត់ចេះគាត់ reflect ហ្មងគឺគាត់ចេះមែនតើសេនីឆ្លាតមែនខ្ញុំឃើញចាគាត់ថាតែសេនីឃើញរើសតួថតសម្អាងការដូចសេនីអញ្ចឹងចាប់ដើមចូលដល់វ័យ16ឆ្នាំសេនីធ្លាប់បាននិយាយថាគឺជាវ័យមួយដែលក្មេងឈាមរាវចាពេលហ្នឹងបើសិនបើ control កូនអត់បានទេជាពិសេសកូនយើងស្រីអាចប្រឈមមុខនឹងគេថាសង្គមឬក៏ពួកម៉ាអស់ទាញពេលហ្នឹងបងខងកូនបែបម៉េចអឺនិយាយទៅគឺចាប់ផ្ដើមពីអាយុ12ឆ្នាំមិនមែន15 16ទេ12ចា10 10 12ឆ្នាំគឺខ្ញុំចាប់ផ្ដើមបដូរគំនិតបានន័យថាឥឡូវកូនខ្ញុំចាប់ផ្ដើមរៀងត្រូវបន្តិចហើយអញ្ចឹងខ្ញុំត្រូវធ្វើម៉េចធ្វើម៉េចដើម្បីខ្ញុំតែងគិតថាចេះមនុស្សយើងនៅពេលហេតុអីបើនៅមួយមិត្តភក្តិសบายចាប្តីប្រពន្ធក៏ដោយនិយាយថាហេតុអីប្តីចូលចិត្តនៅមួយមិត្តភក្តិហេតុអីដោយសារគាត់សบายអញ្ចឹងយើងក៏អាចធ្វើជាមិត្តភក្តិគាត់បានដើម្បីគាត់សบายអញ្ចឹងយើងជាមួយកូនក៏ដូចគ្នាហេតុអីក៏កូនកូនភិកច្រើនក៏ចូលចិត្តនឹងមួយមិត្តភក្តិអញ្ចឹងយើងត្រូវគិតថាអញ្ចឹងយើងអាចធ្វើជាមិត្តភក្តិគាត់បានអត់អញ្ចឹងកន្លងពេលដែលគាត់10 12ឆ្នាំ13ឆ្នាំខ្ញុំចាប់ផ្ដើមចាក់មនោគមចាក់មនោគមមកមនោគមឯគេថាខ្ញុំហងជារៀងដោយសារខ្ញុំរវល់អញ្ចឹងពេលយប់ជារៀងរាល់យប់ខ្ញុំតែងតែចូលទៅមួយម៉ោងឬក៏កន្លះម៉ោងមួយម៉ោងខ្ញុំទៅជុំនេះអញ្ចឹងខ្ញុំដេកលេងនិយាយលេងជាមួយគាត់ទី1គឺខ្ញុំស្ដាប់គាត់និយាយថាឪពុកម្ដាយជាច្រើនគាត់គាត់
ធុញណាឬពេលដែលកូនយើងអាសាឥឡូវចាំមើលមានកូនអ្នកម្ដាយភិកច្រើនឯកូនមានមកពីសាលាកូនតែងម្ដងប្រាប់ម៉ាម៉ាម៉ាអូននៅសាលាមានពួកម៉ាក់ឈ្មោះនេះមាននេះវាយកូនឬក៏ធ្វើអីអូម៉ាអាមានចែកការងារអីគឺគាត់ធុញហើយកុំនិយាយច្រើនមែនទេតែបើខ្ញុំអត់ទេកូននិយាយអីអញ្ចឹងកូនមកអូថ្ងៃនេះកន្លែងខ្លះពួកម៉ាក់ឈ្មោះអីឈ្មោះអីគឺខ្ញុំស្គាល់ទាំងអស់ចាអញ្ចឹងតែចង់ខ្លាំងលើកូនដែរម៉ាក់លេងស្គាល់ទាំងអស់ហ្មងចាគាត់ចេះតែមកគាត់និយាយយើងស្ដាប់ថ្នាក់នេះប៉ុណ្នេះណាគេអញ្ចឹងគាត់និយាយយើងស្ដាប់រាល់ថ្ងៃហើយ1 2 3ទាំង3ទាំង2ទាំង3អ្នកគាត់ក៏ដដើមនិយាយយើងស្ដាប់ហើយយើងស្ដាប់ហើយយើងសើចគាត់យើងអត់ស្ដីឲ្យគាត់ទេយើងចាប់ផ្ដើមសើចទៅយើងចាប់ផ្ដើមចាប់ផ្ដើមយើងដឹងថាមានមិត្តភក្តិណាមិនយើងស្ដាប់យូរយើងដឹងចាដល់ពេលនេះយើងចាប់ផ្ដើមខនត្រូលមួយកូនយើងហើយយើងថាកូនមិត្តភក្តិនេះអត់សូវស្រួលទេអញ្ចឹងកូនឯងយើងប្រយ័ត្នចេះបន្តិចអញ្ចឹងអានេះបន្តិចយើងចាប់ផ្ដើមអូគាត់បន្តិចអញ្ចឹងតើចាអញ្ចឹងទៅដូចថាយើងចាប់ផ្ដើមអញ្ចឹងបានន័យថាយើងបាននិយាយជាមួយគាត់រាល់យប់ហើយអញ្ចឹងគាត់ចាប់ផ្ដើមមានរឿងអីក៏ដែរគឺគាត់ចង់មកនិយាយចង់មកស្ដាប់ហើយចង់ដឹងលឿនគេដែរនេះខ្ញុំឯងមិនតាន់ធំទេឯងក៏មកស្ដាប់នៅទីពិបាកចាអានឹងដំណាក់កាលទី1ដែលថាយើងស្ដាប់កូនសិនធម្មតាយើងត្រូវស្ដាប់គាត់សិនគាត់និយាយពីអីចឹងយើងឲ្យយល់ពីគាត់ទៅយើងច្នៃពេលមួយគាត់ស្ដាប់គាត់ចោលទៅដល់ពេលគាត់ចាប់ផ្ដើមធំយើងចាប់ផ្ដើមបញ្យលគាត់ពីការរាប់អានមិត្តភក្តិចាហើយមួយទៀតចំណុចពិសេសមួយទៀតដែលខ្ញុំចង់និយាយជាច្រើនដងតែខ្ញុំអត់ទាន់មានឱកាសនិយាយចំពោះឪពុកម្ដាយឪពុកម្ដាយគាត់តែងតែអានឹងគេនិយាយទៅលើមុខលបបានន័យថាចង់ឲ្យកូនមកតបមកស្តស្នងចាស្នងចាពីច្រើនគាត់តែងតែប្រាប់កូនថាអញ្ចឹងម៉ាក់ហត់ម៉ាក់វេទនាម៉ាក់លំបាកម៉ាក់យ៉ាប់លំបាកចាកូនឯងត្រូវមកជួយម៉ាក់មកមើលកូនឯងត្រូវកាន់កាប់អីចឹងអញ្ចឹងតែខ្ញុំអត់ធ្វើអញ្ចឹងទេអានឹងចំណុចរបស់ខ្ញុំខ្ញុំមកធ្វើអញ្ចឹងនេះខ្ញុំនិយាយតែពីចំណុចល្អពីមុខរបស់ខ្ញុំវិញចាខ្ញុំថាកូនកូនឯងដឹងហ៎យើងឌីសាញឲ្យគេបានស្អាតយើងកាត់ឲ្យគេបានស្អាតយើងរកចំណូលបានប៉ុណ្ណាកូនឯងមើលនេះយើងនិយាយទៅគាត់រាល់ថ្ងៃអំពីចំណុចដែលល្អហ្នឹងបានន័យថាយើងនិយាយពីចំណុចល្អរបស់មុខរបស់យើងឲ្យកូនយើងស្ដាប់អញ្ចឹងគាត់ស្ដាប់ទៅគាត់អត់មានកតាដូចអត់មានបាក់អីផងចាអត់មានបាក់អីផងអញ្ចឹងចាប់ផ្ដើមតែគាត់ចូលសងយើងម្ដងតិចហើយខ្ញុំចូលសងគាត់ស្ដាប់ទៅគាត់មានថាអឺម៉ាក់គាត់ទៅស្រួលហោលុយអីចឹងថាហ្នឹងហើយកូនវាមុខរបរវាអញ្ចឹងដល់ពេលចាប់ហើយអញ្ចឹងចាប់ផ្ដើមខ្ញុំអស់គាត់ចូលអាយុ15ឆ្នាំអញ្ចឹងកូនឯងតំណការទី1បើកូនឯងចង់ចឹងកូនឯងចូលលេងសិនហើយអញ្ចឹងអានឹងឲ្យនាងគាត់និយាយព្រោះគាត់បានចូលពេលអាយុ15ឆ្នាំហ្នឹងគាត់ចូលធ្វើអីគេចាចាតើនាងនិយាយជំនួសពេលហ្នឹងម៉ាក់ខ្ញុំវាយខ្ញុំផងជេរខ្ញុំផងឲ្យខ្ញុំទៅអង្គុយធ្វើការងារហ្នឹងហើយវាយខ្ញុំមកយកឈីបមកវាយខ្ញុំបខំខ្ញុំទៅបាត់កណាត់បាក់ហើយខ្ញុំអត់ចង់ធ្វើណាគេមកវិថខ្លះមានអ្នកខ្ញុំចូលមែនសិនេះវិថអាវិថវិថអូខេចាមកពេលហ្នឹងសិនេះនិយាយទៅចូលដំបងខ្ញុំខឹងម៉ាក់ដោយសារឃើញមិត្តភ័ក្ដិទាំងអស់កណ្ដាលទេដេកដល់ទេដេកយើងក៏ប៉ុតមែន15ហ្នឹងបានឈប់មែនតើឈប់ចាប់ចិនទៅបានចូលមកជួយគាត់បើតាបើការនៅប័ណ្ណកណាត់ប៉ៃហ្នឹងតាំង3-10ឆ្នាំ4-10ឆ្នាំបានឆ្នាំមកម៉ាក់ជេ2ឆ្នាំវាបត់អញ្ចឹងណាព្រោះឯងធម្មតាមកអញ្ចឹងយើងនៅសាលចន្លោះពេលប្រហែល2-3ម៉ោងក្នុងការសម្រាកមកអត់ឲ្យមកបត់ពត់ជេរហូតហើយយើងក្នុងចិត្តយើងខឹងបើតែយើងខ្លាចមកវត្តបាទអត់មិនចិត្តធ្វើឯងហើយឆ្ងល់ហ่ะម៉ូមីឃើញយើងមុខកម្រើមិនធ្វើឯងអត់ធ្វើទៀតវាលឿនថាអត់មើលទឹកមុខយើងខំឡើងអញ្ចឹងណា
អាយនមីមុំមីថាបោកប្រាប់បោកប្រាប់មកជើងមកជើងមកជើងលើលេងទឹកមុខក៏អត់បានមុខកញ្ញើក៏អត់បានលោកវាថាកាលនោះយើងទើសតន់ហើយយើងលេងទឹកមុខអត់បានទៀតលោកវាអត់បានទៀតផងសិនហ្នឹងហើយយើងត្រឡប់ចឹងណាតែពេលយូរយូរទៅបានដកចូលដល់15ឆ្នាំបានយើងចាប់ផ្ដើមរៀនចិនចប់ទៅយើងសល់ពេលកន្លះថ្ងៃហ្មងបានយើងក្រៅពីបាត់កណ្ដាលបាក់ទៅមកឲ្យចូលដេមួយអ៊ីអ៊ីចឹងណាអូចានឹងគាត់ដេញស្ពុតបាត់ឡើងហើយគ្រូឡើងហើយហើយឡើងខឹងខ្ញុំឡើងខឹងព្រោះខ្ញុំគិតថាកូនម្ចាស់ហាងដែរមេជាងគាត់គួរតែបទុបធរអញ្ចឹងណាដេវីតហឺវិញទីគ្រូព្រោះខ្ញុំគ្រូឡើងលហើយកណាត់ពេញនឹងតែពេលឲ្យយកមកប្រាប់បាយខ្ញុំបាយជាមួយបុគ្គលិកឲ្យឲ្យគាត់រួននៅជុំមួយបុគ្គលិកហ្នឹងចាគេធ្វើអីកូនត្រូវធ្វើនឹងជាមួយគេពេលម៉ោងដេម៉ោងធ្វើម៉ោងអីកូនត្រូវធ្វើមួយពួកគាត់ទាំងអស់ហ្នឹងឲ្យគាត់ស្គាល់ជីវិតថាពួកគេរលួយមិនខ្ចីតែយើងក៏អត់ប្រែតែប្របាយយើងគាត់ថាអានឹងកូនឯងចូលឲ្យស្គាល់សិនយើងបោកយើងចូលឲ្យស្គាល់ចាចូលសងម៉ាក់យើងទៅពីម៉ាក់គាត់មើលកូនបងមិនបោកទៅចូលស្រងគាត់និយាយតាមទៅសងចាចូលសងគាត់ចាតែពេលយើងចូលទៅយើងទទួលអារម្មណ៍នឹងខ្លួនឯងអញ្ចឹងទោះបីម៉ាក់អត់ប្រាប់ក៏យើងមានអារម្មណ៍ថាអូខេយើងយល់ថាពួកគាត់ធ្វើការមិនខ្ចីមិនខ្ចីអញ្ចឹងណាអញ្ចឹងតើយើងដឹងថាអូយើងអាចមានបញ្ហាអីគេថ្ងៃក្រោយអញ្ចឹងបាទបើតាមមើលការអញ្ចឹងកូនបងបងក៏មិនមែន slot បានដែរតឹងរឹងជាមួយកូនដែរណាគេថាអានេះ slot អ្នកនរគ្នាពេលខ្ញុំឆ្លោះគ្នាមករនៀតខ្ញុំចាំហីខ្ញុំធ្លាប់លុចកងនៅមុខផ្ទះទូផ្ទាល់តកករហូតដល់វាលាយមកអញ្ចឹងខ្លាំងបងចាំបានណានេះទៅមុំមីហីអ្នកខមមិនណាសើថាខ្ញុំសង្ឃឹមថាម៉ាក់ខ្ញុំនឹងម៉ាក់នេះចឹងនិយាយថាបងរវល់ពេកដល់រវល់ធ្វើការពេកបងអត់មានពេលវាយចាវិធីសាស្ត្រថ្មីអូវិធីសាស្ត្រថ្មីដល់ពេលចឹងមិនដឹងទៅមិញខ្ញុំឲ្យទៅលឹកជង្គង់មុខផ្ទះទាំងពីរនាក់ហើយខ្ញុំឲ្យយកអាតកកយើងមិនដាក់កកតតលីតកកនោះមិនឲ្យចូលផ្ទះហើយលឹកជង្គង់ទៅតលីមិនឲ្យចូលផ្ទះហើយចាអ្នកចិត្តខាងឲ្យចូលផ្ទះឲ្យហ៊ានចូលទេម៉ាក់ម៉ាក់ចេះទៅវាចិត្តខាងទៀតខ្ញុំថាអ្នកណាក៏ដោយឲ្យជួយអត់បានខ្ញុំឲ្យត្រឡប់ឲ្យជួយឯងចា៎នៅដល់ពេលគេដើរកាត់សួរមិនបាយកូនទៅអញ្ចឹងខ្ញុំថាមើលឲ្យហើយអាក្មេងក្បាលរឹងវាអញ្ចឹងខ្ញុំមួយហៅដើរកាត់មួយខ្ញុំហៅមើលមួយដល់ទៅខ្មាស់គេគ្រាន់លឺទូទៅកោអីក៏ខ្លាចជើងវាយអូខ្មាស់គេចា៎ខឹងម៉ាក់ឯងពេលហ្នឹងខឹងខឹងបាទចុះចង់សួរបងមួយបងដូចនិយាយមិនចឹងថាបងក៏មិនស្លូតមិនដែរតើហេតុអីបានបងចូលទៅចុះជាមួយកូនបានព្រោះថ្ងៃនេះមានម្ដាយជាច្រើននិយាយថាការធ្វើឲ្យចេះស្និទ្ធមួយកូនវាពិបាកព្រោះម្ដាយវាច្រើនបដៅកូនណែនាំកូនដល់ពេលទៅធ្វើសិនកូនក៏ណែនិយាយចុះក៏ថាគាត់ធ្វើអត់បានបងធ្វើម៉េចដើម្បីចុះអត់វាថាអង់គ្លេសអាដាប់ចូលមួយកូនរបស់យើងបានស្និទ្ធមួយកូនទី1ដូចខ្ញុំជម្រាបពីមុនចឹងគឺខ្ញុំអត់ត្រឡប់កុហកគាត់បាទចាទី2នៅពេលដែលខ្ញុំវាយគាត់ឬក៏ខ្ញុំអីមួយខ្ញុំតែងតែយប់ឡើងគឺខ្ញុំទៅនិយាយពីកំហុសរបស់គាត់ធ្វើឲ្យបានម៉ាក់ធ្វើអញ្ចឹងអីបានម៉ាក់ធ្វើអញ្ចឹងយើងបកស្រាយឲ្យគាត់យល់ឲ្យអស់ពីកំហុសរបស់គាត់ដែលគាត់ធ្វើអញ្ចឹងរាល់ដែលខ្ញុំវាយគាត់តែងតែមានអីទាំងអស់ឲ្យគាត់យល់មានហេតុផលចាមានហេតុផលទាំងអស់ឲ្យគាត់យល់ហើយបន្ទាប់មកទៀតដូចខ្ញុំជម្រាបអញ្ចឹងថាខ្ញុំលេងជាមួយគាត់ចាពេលដែលខ្ញុំលេងមិត្តភក្តិគឺខ្ញុំអត់ប្រកាន់ទេចាលេងជួនកាលគាត់បោកសក់ខ្ញុំលេងក៏មានណាអ្ហ៎មិនក៏មានដែរតែថាដូចថាខ្ញុំអត់ប្រកាន់បន្ទាប់មកទៀតអ្វីដែលខ្ញុំអាចខ្ញុំកាចប៉ុន្តែហេតុអីគាត់នៅតែ close ជាមួយយើងបានដោយសារខ្ញុំស្ដាប់គាត់ចាខ្ញុំស្ដាប់គាត់ខ្ញុំស្ដាប់នៅអីដែលគាត់ចង់ឲ្យខ្ញុំស្ដាប់ចាពីព្រោះខ្ញុំធ្វើជាធុងសម្រាមឲ្យគាត់
យកមកចាក់ចោលខ្ញុំអត់ចង់ឲ្យគាត់រើសអ្នកផ្សេងមកធ្វើជាធុងសម្រាមទេអញ្ចឹងខ្ញុំស្ម័គ្រចិត្តធ្វើជាធុងសម្រាមឲ្យគាត់អញ្ចឹងគាត់និយាយអីក៏បានដែរយកមកខ្ញុំស្ដាប់ទាំងអស់អូយពេលនេះនេះហើយខ្ញុំឡើងរឿងមានរហ័សរំខើបហ្មងខ្ញុំធ្វើស្ដាប់ពាក្យហ្នឹងខ្ញុំនឹងធ្វើអញ្ចឹងដាក់ម៉ូម៉ូដែរចាអញ្ចឹងត្រឡប់មកសួរវិញថាសាអនុសាវរីយ៍អីដែលយើងចង់ចាំជាងគេជាមួយនឹងម៉ាមីអូខេខ្ញុំប្រាប់បងថាពេលខ្ញុំអាយុ5 10ឆ្នាំបាទខ្ញុំជួបរៀនចិនភ្លាមខ្ញុំមកនេះភ្លាមហើយម៉ាក់ខ្ញុំកាច់មែនតើអត់ឲ្យខ្ញុំប្រើអីគេតែការហ្នឹងគាត់ surprise ទូរស័ព្ទខ្ញុំគាត់ទិញទូរស័ព្ទទំនើបឲ្យខ្ញុំមួយហើយការហ្នឹងអ្នកនរគ្នាចាំខ្ញុំប្រឹងហោវីដេអូសែនឲ្យបងឲ្យបងចាក់មើលអូ my god គាត់ជេរខ្ញុំគាត់ជេរខ្ញុំហ្មងការហ្នឹងគាត់ជេរខ្ញុំទៅបាត់បាក់ហើយការហ្នឹងខ្ញុំប្រាប់ខ្ញុំរៀបគម្រោងសុំម៉ាក់ខ្ញុំទៅដើរលេងមួយមិត្តភក្តិរៀបគម្រោងមួយខែហើយគាត់ព្រមឲ្យខ្ញុំទៅហើយហើយអាថ្ងៃហ្នឹងព្រួយម៉ាក់អត់ដែរអត់មានហេតុផលអញ្ចឹងឯងអាថ្ងៃហ្នឹងអារៀបចេញទៅណាគាត់ជេរខ្ញុំថាដើរលេងអីរហូតអត់មាននេះទៅបាត់បាក់លឿនអត់មានថងខ្មៅមួយហើយខ្ញុំហើយខ្ញុំថាម៉ាក់ថ្ងៃហ្នឹងកើតថ្ងៃហ្នឹងនិយាយគ្នាត្រង់ត្រូវថាឲ្យដើរលេងមិនទៅឯងតែហ្នឹងឡៃខំខ្លាំងណាតែពេលគេបើកនេះមកគេក្រអកដោគេថាអ្នកងគ្រូវីដេអូហ្នឹងអូយ sweet មែនតើអានោះដូចដូចម៉ាក់គាត់ឲ្យកដោដូចថាពេលយើងចប់ទៅយើងធ្វើការអញ្ចឹងរបៀបវត្តលើកទឹកចិត្តហើយចូលសូមគាត់ឲ្យលឿនអញ្ចឹងអញ្ចឹងដូចអារម្មណ៍ទៅជារំភើបវិញរំភើបវិញកាលនោះខ្ញុំខំព្រួយដូចបងប្រាប់អញ្ចឹងម៉ាក់ខ្ញុំធ្លាប់មានធ្វើអីមានហេតុផលរហូតបាទពេលកាលនោះថាយើងខំរៀបគម្រោងសុំគាត់ទៅដើរលេងដើរលេងដងដងបាក់ណាបងហ្នឹងហើយទៅបានម៉ាក់អើយនេះកូនទៅមួយអ្នកនេះអ្នកនេះអឺម៉ានម៉ោងឯងទៅមួយមិត្តភក្តិអញ្ចឹងណាទៅមួយមិត្តភក្តិខ្ញុំចិត្តស្និទ្ធម៉ាក់អ្នកហ្នឹងអត់អត់ណាណាទឹកក្រោយមកមិនរៀនដល់ម៉ាក់នេះកូនរៀនចប់ហើយអឺចិនកូនឈប់រៀនហើយទៅពេលអញ្ចឹងទៅឥឡូវកូនទៅញ៉ាំអីជុំគ្នាព្រមណាទៅពេលដងហើយព្រោះចាំយើងមិនខំយើងមិនខំខំយើងគិតថាគេនឹងបានសម្រាប់យើងតែងខ្លួនឡើងមកស្អាតទៅណាវិញហើយកំពិតមក supply សោះចាំតែតែទិញទូរស័ព្ទឲ្យគាត់ចាំពេលនឹងទៅគាត់បានទៅបញ្ចប់ការសិក្សាទៅគាត់ទៅជួបមិត្តភក្តិគាត់បានអាទូរស័ព្ទនឹងយកទៅថតរបស់គាត់ចាំមាននិយាយទៅគាត់ដែរមានរបស់នឹងហើយអញ្ចឹងខ្ញុំចង់ឲ្យគាត់មានអនុស្សាវរីយ៍នឹងនៅពេលដែលគាត់ចប់អានឹងគាត់ចូលមកធ្វើការហើយអញ្ចឹងគាត់មានធំតិចអីអញ្ចឹងខ្ញុំចង់ឲ្យគាត់មានទូរស័ព្ទនឹងចូលទៅថ្ងៃហ្នឹងគឺថ្ងៃហ្នឹងពេលហ្នឹងហ្មងគឺចូលទៅដល់គាត់អាចថតលេងមួយមិត្តភក្តិគាត់បានអញ្ចឹងគាត់គូវិញឆ្ងាយណាស់មកមីគាត់ថាខាតតែខ្ញុំឲ្យចូលសងម្ដងតិចឯងឥឡូវឲ្យចូលសងម្ដងតិចឯងចា៎ស្នេហ៍ធ្លាប់មានរបស់អីដែលខ្លួនឯងស្រឡាញ់ហើយទៅណាមិនអាចយកតាមរហូតទេអឹមសបាយដែលខ្លួនឯងស្រឡាញ់ស្រឡាញ់ជាងគេស្រឡាញ់ហើយទៅណាមិនអាចយកតាមខ្លួនអញ្ចឹងក្តីស្រឡាញ់ម៉ាក់ចំពោះញោមអូយចាអូយចាំពីបងចឹងអើយចាំហើយចាំចាំបានអីជាម៉ាក់អីចាំឃើញកុំជឿបើស្រឡាញ់ម៉ាក់យប់ឡើងយប់ម៉ាក់តដេកអោបឲ្យគ្មានដេកអោបទេខ្លាចប៉ប៉ារងាអើយតែនេះខំពីបងតិចចឹងហ៎ខំពីបងតិចមិនទៅចង់ដឹងហ៎មុំធ្លាប់មានរបស់ខ្លួនឯងស្រឡាញ់អ្នកតាមមែនតែជំនុំខ្ញុំក៏មានដែរអូយតាមនេះតែខ្ញុំមិនអាចអត់បានទេដូចគ្នាខ្ញុំតាខ្ញុំយកទៅតាមដែរបានទេមកថតចឹងយកមកដែរអីយកមកហ៎មិនដែរចង់ឃើញអត់ចង់ឃើញអត់ចង់ឃើញអ្ហ៎ចង់ឃើញណាខ្ញុំយកឲ្យមើលអីគេយកកូនមកហ្នឹងមែនបងម៉ូនហ្នឹងមែនទៅបាត់ហើយខ្ញុំយកកូនទៅលាក់មិនកាច់ហ៎ចាំឲ្យជំនុំបញ្ចេញរបស់គាត់មុនអត់អីមើលមួយមួយមើលទៅគេចែណាខេកណាស៊ីមខ្ញុំទៅជួយអត់
មកអីពងរោយដាក់ដល់កលៀតណាខេលួចលួចបោះចាយឧបត្ថម្ភធំដោយ Gatsby មានប្រសិទ្ធភាពកម្ចាត់បាក់តេរីដែលជាមូលហេតុបណ្ដាលឲ្យមានក្លិនខ្លួនត្រជាស្រស់ស្រាយស្រាយបាញ់ក្លៀក Gatsby កម្ចាត់បាក់តេរីផ្ដល់ក្លិនក្រអូបជួបបានយូរ Gatsby សហការឧបត្ថម្ភដោយ Brand ជួនពោសុខភាពល្អដល់មនុស្សជាទីស្រឡាញ់ Brand សម្រាប់មនុស្សជាទីស្រឡាញ់Bifesta រូបរាងថ្មីសម្អាតគ្រឿងសម្អាងនុទូលីបានស្អាតជាងមុនព្រមទាំងផ្ដល់សំណើមដល់ស្បែក Bifesta ទឹកជូរគ្រឿងសម្អាងមកពីប្រទេសជប៉ុនអស់កង្វល់ពីបញ្ហាមុនជាមួយនឹងឈុតកម្ចាត់មុន CCY មានហ្វូមលាងមុខគ្រីមលាបមុខនិងជែលបន្តក់មុនសម្រាប់មុនធំធំហាងលក់សម្ភារបំពាក់បរិសុទ្ធ Lavacon គ្រប់ស្ទាយគ្រប់ម៉ូដសម្រាប់បរិសុទ្ធទាន់សម័យមាននៅ Lavacon ទឹកពិសាធម្មជាតិ Tulip ប្រើប្រាស់ប្រព័ន្ធចម្រោះខ្សាច់3ដំណាក់កាលមុននឹងផលិតបន្ថែមដោយប្រព័ន្ធចម្រោះដោយបច្ចេកវិទ្យាចុងក្រោយរបស់អាមេរិករបស់ខ្ញុំនេះនិយាយទៅតើណាក៏ខ្ញុំអត់អត់អត់ដែរខ្ញុំយកមកតាមរហូតខ្ញុំដែរបាត់ទេខ្ញុំដែរអត់យកតាមទេតើណាក៏ខ្ញុំយកតាមដែរកាមេរ៉ាឈឺឈឺរួយហើយតែគេណែគេឈឺអូយនេះអូអានេះបងខ្ញុំមកណៃអេច្រឡំឯងបងបងតាអេណូអូយយ៉ាគេណែអូណែបងអានេះទៅគឺធំមានរឿងខំពីចាគឺ3ឡើងលើបងបងឯងតែខ្ញុំលើកបានកណ្ដឹងណែតែញ៉ោតែញ៉ាំអូខេអូខេណែអូអូខេណែមែនញ៉ាំអីណែអូចាតាណែញ៉ាំអីអូចាតាសេនីអូចាតាបើយកមកគេចង់គាត់គេស្លាញ់ហ្នឹងមិនបានយកមកគេយកមកគេចង់ណាអូយញ៉ាំមានណែអូញ៉ាំអានឹងមែនទេរោមនឹងបងខ្ញុំខ្ញុំយកមកខប់លាក់គាត់អត់ទេខ្ញុំយកចាគឺគឺលេងថ្មសាក់ម្ដងពីរនៅក្នុងនេះមួយទៀត3ហឹមស៊ីនេះអូនចောက်សាញ់ហ្នឹងមកវិបាកកូនហ៎នេះគេគាត់កាន់ថងខ្មៅមកអឺហ៎គេទៅទៅមួយឯងណាឲ្យមកមីយកមកហើយមកចឹងមែនសារីណាក៏ដែរម៉ាក់កំហកណាមកម៉ាក់ថាដែរកំហកអីមិនមែនកំហកជាហ្នឹងម៉ាក់កំហកចាជាជូតមែនតើអ្នកបងពោភីងស្បោះស្រឡាញ់ជាងគេខ្នៅមកសេនីតើជាស្រឡាញ់ខ្នៅវិញអូនតែខ្ញុំមានអត្តន័យអីដែរបើចូលចិត្តដែរខ្ញុំស្រឡាញ់ខ្នៅអូចូលចិត្តដែរដាក់តណ្ណាលក់តណ្ណឹងចូលសម្រាប់កាមេរ៉ានេះសេនីតើណាមកណាយកទៅតាមរហូតឬក៏មិនអើចាខ្ញុំស្រឡាញ់កាមេរ៉ានឹងអត់ឯងអត់បានទេអើយើងមើលអត់ដឹងណាយពេលខ្លះយើងត្រូវប្លប់ពេលខ្លះយើងត្រូវថតរូបអីចឹងចាំមិនថាស្ថានម៉ាក់អត់ឯងអត់បានចាំមានអារម្មណ៍ថាសេនីចង់ដូរខ្នើយដូចមានអារម្មណ៍ចង់ដូរខ្នើយចឹងហើយលឿងហ្នឹងខ្លួនអូបឈួយមិញអូបឈួយមកឈួយណាឈួយណាបងខ្ញុំទៅដើរលេងខ្ញុំសុខចិត្តវិញកណ្ដឹងទៅទៅបកាយហ្មងក៏ដល់ក៏វិញទៅតាមអូមិនចឹងចង់ដាក់ទៅលើរឿងហ្នឹងហ្នឹងវិញទៅតាអូនដាក់ទៅតាវិញទៅរហូតហ្មងដាក់ក្នុងវ៉ាលីទៅតាមចាចុះលើកឡូធ្វើម៉េចទៅធ្វើលើកឡូអោអោទៀតអោតាមខ្លួនទៀតអត់ដកយកຕົកពលានេះអូនមើលតែគាត់ message ទៅសួរគាត់ថាគាត់ឲ្យជួយលក្ខនីគាត់ថាមានរបស់អីដែលដែលថាគាត់យកតាមខ្លួនជាប់អត់បានវិញថាខ្នើយថាគាត់សើចហ្មងគាត់គាត់សើចហើយខ្ញុំថាខ្នើយទៅណាឲ្យទៅណាដាក់យកខ្នើយទៅតាមតាមហើយខ្ញុំថាណៃកុំប្រាប់ឲ្យបងយកខ្នើយទៅទៅថាចុះបើអត់មានអីទៅមិនក៏ខុសផ្លែកមែនអត់ចេះចិត្តកុំកុំជួយចិត្តអីចឹងហ្នឹងអើយយើងលេងក៏កុំមិនទៀតចាំមិនដាច់ធាក់ពីក្មេងហ្នឹងបងជួយសើចហ្នឹងអូខេបាទ
ឲ្យចង់ដឹងបន្តសម្រាប់ស៊ីនីសម្រាប់ស៊ីនីរាល់ថ្ងៃនេះគិតថាអ្វីដែលជាផ្នែកមួយធ្វើឲ្យស៊ីនីមានភាពជោគជ័យព្រោះថ្ងៃទី1រៀនសកបកែទី2ជា YouTuber ល្បីដែលអាចមានការងារធ្វើហោ Channel បានណាមុនហេតុអ្វីដែលធ្វើឲ្យស៊ីនីមានភាពជោគជ័យដល់ពេលបច្ចុប្បន្នអឺដូចខ្ញុំប្រាប់បងនៅ WeTalk អញ្ចឹងណាសម្រាប់អ្នកតន់មើលគាត់ជួបមកបានអឺគឺកតាមុនគេគឺគ្រូសាហ្នឹងឯងបងដោយសារតាខ្ញុំតទៅពេលខ្ញុំនៅមួយមិត្តភក្តិច្រើនខ្ញុំស្គាល់មនុស្សច្រើនប្រភេទបានខ្ញុំដឹងថាចរិតមនុស្សម្នាក់ម្នាក់គាត់មានឥទ្ធិពលខ្លាំងពីគ្រូសាគ្រូសាហ្នឹងហ្មងអញ្ចឹងកាលណាដែលគាត់នៅក្នុងបរិយាកាសគ្រូសាមួយដែលកក់ក្ដៅដែលគ្រប់គ្រងគាត់យើងអាចមានអារម្មណ៍ថាគាត់ហ៊ានធ្វើអីជាងមុនគាត់ហ៊ានធ្វើអីជាងមុនគាត់មានអារម្មណ៍ថាទោះបីគាត់ធ្វើអីក៏ដោយខុសបោះចោលគាត់អាចចាប់ដើមម្ដងទៀតបានអញ្ចឹងខ្ញុំមានអារម្មណ៍ថាដូចថាខ្ញុំហងថ្ងៃនៅមួយគ្រួសារមួយដែលគាត់យល់ចិត្តយើងធ្វើខុសអូខេយើងមានអារម្មណ៍ថាខុសហើយយើងអាចធ្វើម្ដងទៀតបានអញ្ចឹងតទៅចរិតយើងចេញមកក្រៅក៏យើងចឹងដែរអញ្ចឹងខ្ញុំមានអារម្មណ៍ថាអ្វីដែលសកតាសំខាន់នឹងគេគឺគ្រួសារនោះដែរគ្រួសារជាសំខាន់អូខេនៅក្នុងគ្រួសារមនុស្សណាម្នាក់ដំបូងគេបំផុតដែលមានកាយសញ្ញានិយាយមកគាត់មុនគេគេមកមីមីអូខេ sorry បាទចាសម្រាប់បងវិញការចូលចោះជាមួយកូនត្រូវធ្វើមិនខ្លះដើម្បីយើងស្វែងយល់អីខ្លះពីកូនដើម្បីឲ្យយើងអាចចូលមកគាត់បានព្រោះអីបើនិយាយពីវ័យខុសគ្នាចាសង្គមក៏ខុសគ្នាដែរពួកក្មេងសម័យឥឡូវគឺចូលចិត្តអីទំនើបអីទៅតែបងជំនិចដើម្បីអាចជាមិត្តភក្តិរបស់គាត់បានចាដូចទី1ខ្ញុំប្រាប់ចឹងស្ដាប់គាត់បាទចាអញ្ចឹងយើងអាចស្វែងយល់ថាកូនយើងចូលចិត្តអីអញ្ចឹងពួកខ្ញុំគ្រួសារខ្ញុំដូចជាក្នុងពេលនេះក៏ខ្ញុំចង់បញ្ជាក់មួយខ្ញុំអរគុណទៅប្តីខ្ញុំតែនេះមិនអរគុណអីទេថាគាត់បានជាយាមលះបង់ពេលវេលាដើម្បីគ្រួសារជាពិសេសគឺសារអាទិត្យចាបានន័យថាខ្ញុំចង់និយាយថាធ្វើម៉េចក៏ដោយរវល់ប៉ុណ្ណាក៏ដោយសុំសារអាទិត្យឲ្យបានមួយថ្ងៃសៅរ៍ក៏បានអាទិត្យក៏បានដែរនៅជាមួយពួកគាត់គាត់ចង់ទៅណាដោយថាគាត់ចូលចិត្តមើលកូនខ្ញុំជូនគាត់ទៅមើលកូនទោះបីខ្ញុំអត់ចូលចិត្តក៏ដោយចាគាត់ចូលចិត្តញ៉ាំមកហូបអីក្រេបអ៊ំអ៊ំនោះខ្ញុំអត់ចូលចិត្តក្រេបអ៊ំអ៊ំខ្ញុំឲ្យគាត់ចូលចិត្តក្រេបខ្ញុំថាឥឡូវចាំខ្ញុំទៅញ៉ាំហូបក្រេបខ្ញុំចង់ទៅហ៎ណាដល់ពេលអញ្ចឹងខ្ញុំជូនគាត់ទៅទៀតចង់និយាយថាកន្លែងណាដែលគាត់ចូលចិត្តជូនទៅបាទខ្ញុំជូនទៅទោះខ្ញុំអត់ញ៉ាំក៏ខ្ញុំជូនគាត់ទៅដែរអញ្ចឹងខ្ញុំចង់និយាយថាខ្ញុំអត់ចង់ឲ្យគាត់យកមិត្តភក្តិដើរទៅអញ្ចឹងគាត់មានសិទ្ធិញ៉ាំអីគ្រប់បែបយ៉ាងដល់ពេលដើរមួយយើងញ៉ាំតែរបស់ដែលយើងចូលចិត្តអញ្ចឹងខ្ញុំប្រាប់ទៅគ្រួសារខ្ញុំថាបងនៅពេលដែលយើងដើរមួយកូនយើងបាច់ហើកន្លែងដែលយើងចូលចិត្តទេយើងហើកន្លែងកូនចូលចិត្តទោះវាធាត់ក្រៅកុំមាត់ពេលគាត់ញ៉ាំយកអូយអញ្ចឹងឬខ្លាចកូនគាត់បើប៉ាគាត់ស្លាញ់ណាស្លាញ់គាត់ខ្លាចកូនធាត់មែនតើតែខ្ញុំថាមួយទឹកមួយថ្ងៃកុំមាត់ពេលខ្លះបិទភ្នែកទៅឲ្យគាត់សុបាយសិនចាអញ្ចឹងគាត់អត់មានអារម្មណ៍ថាពេលដែលគាត់មានពេលរីឡាក់ទៅគាត់អត់ធុញថប់អញ្ចឹងណាអញ្ចឹងគាត់អាចដើរជាមួយយើងបានអញ្ចឹងខ្ញុំថាអាទិត្យអីចឹងរវល់ប៉ុណ្ណាក៏ដោយគឺមើលកូន8 9យប់អីទៅមួយពួកគាត់ហ្នឹងទៅចង់មើលតកតាចង់មើលអីទៅមើលហ្នឹងទៅត្រូវពិសារអាទិត្យបន់ទៀនឬក៏ឱកាសពិសេសនៅជាងគួបឬក៏អីគួបបែបយ៉ាងគឺដល់ពេលវេលាឲ្យគាត់គឺការផ្ដល់ពេលវេលាសម្រាប់គ្នាទៅវិញទៅមកចាចាបងអ្នករវល់រស់ស៊ីការងារច្រើនបានចែកពេលមិនព្រោះយើងរវល់យើងមិនមែនថាបើយើងទៅនៅតែផ្ទះយើងមានពេលឲ្យកូនច្រើនទេបងធ្វើម៉េចនិយាយទៅឆ្លាតឆ្លាតមានតែពាក្យថាឆ្លាតមួយម៉ាត់ឯងនិយាយពីរឿងរវល់ខ្ញុំគិតថាមិនមែនមានដាដៃ100ទេរាល់ថ្ងៃវាដៃសឹង10000ហើយចាប៉ុន្តែខ្ញុំឆ្លាតមិនថាកូនឬក៏មិត្តភក្តិឯងខ្ញុំតែងតែឆ្លាតនិយាយទៅគឺពួកខ្ញុំឆ្លាតហ្មងចាឆ្លាតឆ្លាតទៅឲ្យមិនតិចខ្ញុំគិតថាកន្លះម៉ោងមួយម៉ោងគឺដូចជាអត់អីយើងក៏រីឡាក់ដែរអញ្ចឹងខ្ញុំគិតថាសំខាន់ក្រៅពីការងាររវល់ប៉ុណ្ណាក៏ដោយយើងឆ្លាតមិនតិចយើងក៏រីឡាក់គាត់ក៏រីឡាក់
ទាំងអស់គ្នាចាទាំងអស់គ្នាទៅយើងអាចយល់ពីគាត់បានចឹងណាចាអញ្ចឹងត្រឡប់មកសេនីវិញបើសិនជាមានពាក្យមួយម៉ាត់ចង់ហៅអ្នកម្ដាយតើហៅគាត់ថាម៉េចចាចង់ហៅគាត់ថាម៉េចគេហៅគាត់ថាព្រះមួយម៉ាត់ទេហៅបែបហ្នឹងហៅតាមយើងធម្មតាមនុស្សគ្រប់ព្រះព្រោះយើងមានអារម្មណ៍ថាពេលនៅដែលយើងចិត្តគាត់យើងអាចសម្រេចអ្វីបានគ្រប់យ៉ាងហ្នឹងយើងហើយគាត់មិនយល់ទេព្រោះនៅវាថប់យើងមកខ្វាក់មើលអូខេឥឡូវមកមានកុំយំដែរអូយកាមមួយថ្ងៃខ្វាក់ហើយខ្ញុំនិយាយមួយកាមេរ៉ាឥឡូវនិយាយមួយចូលមកខាងនេះโอเคហៅគាត់ព្រះដោយសារយើងចង់បានអីយើងទៅបន់ព្រះតែតែពេលខ្ញុំចង់បានអីខ្ញុំមានបញ្ហាអីខ្ញុំនិយាយមួយគាត់ស្រីបបបហើយស្រីរឿងយើងម៉ាក់អូយអត់មានក្អែលទៅស្រីហ្វាន់ទេបបយកដូចថាមិនមែនត្រឹមតែយើងលាដៃសុំលុយយើងបានទេអញ្ចឹងណាយើងមានអារម្មណ៍ថាគាត់more than that យើងគាត់អ្វីលើសនឹងទៀតយើងមានអារម្មណ៍ថាយើងទោះបីយើងធ្វើអីក៏មានអ្នកចាំជួយយើងរហូតដូចថាយើងមានបញ្ហាផ្លូវចិត្តយើងឈឺគ្នាមួយអ្នកនេះឈឺគ្នាមួយអ្នកនោះយើងមានបញ្ហាមួយម៉ាក់ខ្លួនឯងតែយើងមានអារម្មណ៍ថាយើងទៅគាត់អ្វីនឹងសោះស្រាយជាងមុនទោះបីយើងអត់អាចដោះស្រាយវាបានតែវានឹងសោះស្រាយជាងមុនហូយូមីមួយទៀតប្រសិនបើឲ្យសុំពងមួយសម្រាប់ម៉ាក់ចង់សុំឲ្យគាត់ឲ្យម៉ាមីនៅចិត្តកូនរហូតអាយុវែងសុខភាពល្អចិត្តតិចមានគ្រួសារអឺណាមួយម៉ាមីនោះម៉ាក់លឹងថាពេលមានគ្រួសារទៅអីណាទៅដើរលេងមួយខែពីរដងណាត់យកម៉ាក់ទៅឆ្នាំពីរដងណាត់យកម៉ាក់ទៅគេម៉ាក់ទៅមិនតាមមកយកទៅគេនោះឡៃទៅបើចឹងអឺណាសុំទៅថតរូបឲ្យគាត់ឲ្យទៅដែរអានោះយើងមានទ្រីបធំមួយទៀតមកទៅមកពូចហ្មងគាត់ហ្នឹងហៅលយអូទៅជាដៃមកបងមើលអំពីការលះបងគ្រប់យ៉ាងបោះម៉ាក់សម្រាប់ស៊ីនីទាំងអស់តាំងពីពេលវេលាតាំងពីឱកាសពិសេសដូចជា surprise កដោកូនគ្រប់យ៉ាងគាត់ធ្វើឲ្យស៊ីនីតាំងពីទូចមក20ឆ្នាំជាងហើយស៊ីនីគាត់ថាចង់មានពាក្យអីនិយាយទៅកាន់ម៉ាក់នៅក្នុងឱកាសនេះព្រោះបើមើលទៅនៅសមថ្ងៃទៅជួបជុំនឹងខ្មែរចាចាអញ្ចឹងនិយាយទៅពាក្យខ្ញុំគិតថាកូនកូនទាំងអស់ដែលចង់ជូនពរអ្នកម្ដាយអត់មានអីក្រៅពីចង់ឲ្យគាត់មានសុខភាពល្អជាពិសេសកុំឈឺឲ្យសោះហ្មងអើយកុំឈឺខ្ញុំខ្លាចហ្មងអញ្ចឹងមកឲ្យដឹងអីតិចទៀតចិត្តចូលឆ្នាំខ្មែរហើយអញ្ចឹងខ្ញុំមានកាដូពិសេសជូនអ្នកម្ដាយខ្ញុំគឺ brand ជូនអូបងឆៃល្មមបងឆៃជូនអូខេបាទឲ្យសញ្ញាជូនម៉ាមីសញ្ញាជូនម៉ាមីអូខេចានេះជូនម៉ាមីនិយាយទៅយាយពាកតាមមួយម៉ាត់គឺគាត់អត់អាចសុខភាពល្អបានហើយបើសិនយើងជូនពរគាត់តែបើសិនជាយើងជឿរើសយកផលិតផលមួយដែលអាចជួយឲ្យគាត់បានអានេះយើងនិយាយមែនធ្វើមែនណាយ៉ាងហ្នឹងអញ្ចឹងនឹងឲ្យជូនពរឲ្យម៉ាក់ហើយគុណនិយាយមែននិយាយទៅដូចថាទោះបីខ្ញុំទៅ20ឆ្នាំមែនអ្វីដែលខ្ញុំសប្បាយចិត្តជាងគេគឺខ្ញុំមានអារម្មណ៍ថាដូចខ្ញុំប្រាប់អ្នកនរគ្នាអញ្ចឹងយើងធ្វើត្រូវធ្វើខុស
អ្នកដតីគេអាចប្រកាន់បានប៉ុន្តែមានតែអ្នកម្ដាយមួយឯដែលគាត់អត់ដែរគិតថាគាត់នឹងបោះបង់ចោលយើងអញ្ចឹងទោះបីយើងទៅដល់ផ្លូវណាយើងខុសខ្លាំងយើងអាចត្រឡប់មកវិញបានទោះបីយើងធ្វើអីដែលអាក្រក់មិនថាលើអ្នកដតីក៏មកយើងអាចអត់ទៅឲ្យយើងបានសឹងតែថាធ្វើអីអាក្រក់ដាក់អ្នកម្ដាយហ្មងក៏ខ្ញុំជឿជាក់ថាទោះបីគាត់ឈឺចាប់មិនក៏ដោយក៏គាត់នៅតែយកយើងមកវិញដែរអញ្ចឹងអរគុណម៉ាមីអឺទោះបីជាដូចថាកូនធ្វើអីខុសកូនធ្លាប់ហឹងម៉ាក់ធ្លាប់យំដើម្បីកូនអីក៏សង្ឃឹមថាម៉ាក់មិនអោយបាបកូនឯងកូនដឹងនឹងហើយអញ្ចឹងអឺ yes កូនស្រឡាញ់ម៉ាមីមានន័យណាស់ចាមួយហេតុអីថ្ងៃហ្នឹងបានរើប្រេនមកគាត់អឺនិយាយទៅអ្នកអងគ្នាដឹងហើយប្រេនគឺជាផលិតផលមួយដែលគេទទួលស្គាល់គ្រប់គ្នាយើងសង្កេតថាយើងមើល packaging យើងដឹងយើងស្គាល់ហើយអញ្ចឹងរបស់ល្អគឺអត់ដែរមិនថាឆ្អែកឈរជើងបានយូរទេបើសិនរបស់នឹងអត់ល្អអញ្ចឹងសម្រាប់ brand គឺខ្ញុំជឿជាក់ខ្លាំងជាពិសេសខ្ញុំជឿជាក់ទៅលើឲ្យ brand មើលថែសុខភាពរបស់អ្នកម្ដាយខ្ញុំគឺក៏ល្អបងមានពីពេកអីចង់និយាយទៅកាន់កូនព្រោះថ្ងៃនេះកូនបានធ្វើរឿងមួយដែលជាគំរូមួយសម្រាប់ក្មេងៗគាត់ឃើញពីការគោរពនឹងគុណម្ដាយចាអញ្ចឹងខ្ញុំអត់ដែរនិយាយអីថាតតល់មុខមួយគាត់ទេណាអញ្ចឹងឆ្លៀតក្នុងឱកាសហ្នឹងគឺមកអរគុណកូនខ្លាំងណាអរគុណកូនមែនដូចថាកូនគឺជាកូនម្នាក់ដែលថាទោះបីយ៉ាងណាក៏ដោយបានន័យថាកូនមិនដែរឲ្យម៉ាក់ខុសចិត្តដូចថាខុសត្រូវអីក៏ដោយកូនស្ដាប់ប៉ាស្ដាប់ម៉ាក់កូនមានរឿងជាច្រើនក៏កូនលះបង់ពេលវេលាខ្លួនឯងលះបង់អីខ្លួនឯងក៏ដើម្បីគ្រួសារដែរធ្វើម៉េចកូនឯងកើតជាកូនបងគឺជាម្ដាយទី2អញ្ចឹងកូនឯងត្រូវលះបង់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 មានតែពាក្យលះបង់អត់មានពាក្យទៀមទាទេអញ្ចឹងមកអរគុណកូនមកអរគុណកូនដែលកូនព្រមលះបង់ជាច្រើនឬក៏តទៅមុខទៀតតទៅមុខទៀតជាពិសេសលះបងធាត់ធុនចាំម៉ាក់ប៉ាម្ចាស់ណាតែមែនតែថាខ្ញុំធ្លាប់និយាយគ្រួសារខ្ញុំធ្លាប់និយាយគ្នាថាខ្ញុំអត់សុំអីទេខ្ញុំជុំគ្នាគ្រួសារ5នាក់ខ្ញុំក៏អរគុណទៅស្វាមីខ្ញុំចាខ្ញុំតែងតែប្រាប់កូនប្រាប់នេះគាត់ថាគាត់អស្ចារ្យមែនថាក្នុងឱកាសហ្នឹងខ្ញុំចេះតែលើកពីគាត់ទេមែននេះគាត់អត់មានអីដូចថាឋានៈធំដុំអីទេប៉ុន្តែគាត់ពិតជាឪពុកឬពិតជាប្តីដ៏អស្ចារ្យដែលគាត់ព្រមលះបង់បានន័យថាមនុស្សយើងគ្រប់គ្នាអូនបើសិនយើងមានតភាពទៀមទាយើងអត់មានក្តីសុខទេតោះតើយើងទាំងអស់គ្នានឹងគ្រួសារមួយ5នាក់តោះតើព្រមលះបង់ទាំង5នាក់អញ្ចឹងលះបង់អីខ្លះអញ្ចឹងពួកខ្ញុំដាក់លើតុខ្ញុំនិយាយគ្នាខ្ញុំឥឡូវខ្ញុំជាម្ដាយខ្ញុំព្រមលះបង់អីមុនគេពេលវេលាគ្រួសារមិត្តភ័ក្តិឬក៏ការងារខ្លះដើម្បីអីគ្រួសាររបស់ខ្ញុំគាត់លះបង់អីគាត់លះបង់មែនការដើរហៅអីគាត់យកពេលគាត់ទៅមើលថែកូនបើរបស់ខ្ញុំដើម្បីកុំឲ្យខ្ញុំនៅរវល់គាត់ឲ្យខ្ញុំផាំងតរទៅគាត់យកពេលគាត់ជាច្រើនទៀតកាត់បន្ថយគ្រប់បែបយ៉ាងគាត់មកតាមថែកូនគាត់ដឹងខ្ញុំថាបារម្ភពីកូនអញ្ចឹងយើងពួតដៃគ្នាអញ្ចឹងកូនវិញកូនត្រូវលះបង់អីគេខ្លះកូនត្រូវលះបង់អីដើម្បីគ្រួសារវិញពួកខ្ញុំនិយាយគ្នាហ្មងកូនឯងព្រមលះបង់មកអត់អញ្ចឹងគាត់ក៏ព្រមអញ្ចឹងម្នាក់ម្នាក់ពួកខ្ញុំរងថ្ងៃព្រោះតែមានតែពាក្យលះបង់អញ្ចឹងបានន័យថាការស្រឡាញ់ការយកចិត្តទុកដាក់ការកសាងគ្រួសារមួយអត់មានអីក្រៅពីពាក្យលះបង់មិនមែនជាការទៀមទាអញ្ចឹងយើងត្រូវតែលះបង់ទាំងអស់គ្នាបើយើងទៀមទាទាំងអស់គ្នាគឺយើងអត់មានថ្ងៃនឹងលទ្ធផលចេញចា
អញ្ចឹងយើងព្រមលះបងទាំងអស់គ្នាដើម្បីបានអីមួយហ្នឹងអញ្ចឹងក៏ឈិតឱកាសនឹងក៏អរគុណកូនដែរព្រោះគាត់ក៏លះបងច្រើនអញ្ចឹងនៅតទៅមុខទៀតគាត់ត្រូវលះបងជាច្រើនបន្តទៀតពីព្រោះគាត់ជាម្ដាយទី2គាត់ត្រូវគ្រប់គ្រងគ្រួសារមើលថែជីដូនជីតាបងប្អូនទាំងអស់ឥឡូវនឹងគាត់ចាប់ផ្ដើមធ្វើពីឥឡូវតែសុបិតាម៉ាកងគាត់អីគាត់ចាប់ផ្ដើមមើលថែពីឥឡូវតែអញ្ចឹងគាត់អាចលះបង់ធនធានគាត់លះបង់កម្លាំងចិត្តកម្លាំងកាយគាត់រៀនលះបង់ពីឥឡូវតែអញ្ចឹងក៏អរគុណគាត់ដែរដែលគាត់ព្រមលះបង់ចា៎មិនលើពាក្យមួយដែលជំនាញនិយាយថាទុកឲ្យ brand ជាអ្នកមើលថែសុខភាពម៉ាក់ចា៎ការជួយបដុំនេះគឺមានអត្ថន័យមួយគឺគាត់គិតពីសុខភាពរបស់បងចា៎កូនរើសរបស់ល្អមែនបងអញ្ចឹងអារម្មណ៍បងចា៎ក៏អរគុណហើយជាពិសេសដែលគាត់អាចរើសសំខាន់គឺសុខភាពចាអានេះវាបើទាំងសុខភាពបើទាំងគូក្បាលធម្មតាយើងចាស់យើងធ្វើការច្រើនចាជាពិសេសគឺសម្រស់មុខអត់មានអីក្រៅពីសម្រស់ឲ្យចង់ស្អាតចាក៏អរគុណកូនដែរដែលថារើសឲ្យម៉ាក់ដែលថាឲ្យស្អាតនៅសម្រស់ស្អាតចិត្តម៉ាក់ចាំកូនលួចញ៉ាំថាទេណានេះម្នាក់មួយចាអូខេអពតជារំភើបហើយ touching មែនតើហើយវាជារូបភាពដ៏ល្អមួយដែលកម្មវិធី Sri Farm តែបានធ្វើនៅមុនការបន្ទាមផ្សេងផ្សេងវាមិនមែនជារឿងចៃដន្យតែយើងចង់ឲ្យក្មេងៗទាំងអស់គ្នាចាប់ដើមគិតអំពីការដឹងគុណឪពុកម្ដាយហើយការជ្រើសរបស់ដ៏ល្អមួយសម្រាប់នេះទៅវិញទៅមកគឺជាសំខាន់ពេលខ្លះរបស់ដែលយើងជួនមិនចាំបាច់ថាត្រូវតែរបស់ដែលមានតម្លៃរាប់ម៉ឺនដុល្លារទើបជារបស់មួយដែលល្អទេប៉ុន្តែទឹកចិត្តរបស់កូនគឺស្ដែងចេញតាមរយៈកដោមនេះឯងពេលដែលសេនីរើសយក brand សម្រាប់ម៉ាក់គឺមានន័យថាដំបូងគេគឺគាត់បានយកចិត្តទុកដាក់អំពីសុខភាពរបស់ម៉ាក់គាត់ចង់ឲ្យម៉ាក់សុខភាពល្អហើយគាត់គាត់ថាពេលដែលគាត់ជូនកដោទៅម៉ាក់គាត់ដែលបានទទួលគឺគាត់សប្បាយចិត្តបាយចិត្តត្រង់ថាកូនគឺទៅជូនរបស់កដោមកមានអត្ថន័យថាចង់ឲ្យម៉ាក់សុខភាពល្អ take care តាំងពីសុខភាពគាត់អញ្ចឹងគឺជាអ្វីដែលអ្នកដែលទទួលបានកដោ brand នេះគឺគាត់សប្បាយចិត្តបាទអឺទៅវិញខ្ញុំតែងជូនម៉ាក់ខ្ញុំបងឆៃតាំងកាពិតខ្ញុំតែងជូនម៉ាក់ខ្ញុំរាល់ឆ្នាំដែរចារាល់ឆ្នាំគឺខ្ញុំតែងតែតែងជូនម៉ាក់ដែរអញ្ចឹងឆ្នាំនេះខ្ញុំសុំហ្វ្រីចុះតែងតែមានអីខុសបាទខេវិញមិនដែរចាប់អារម្មណ៍ឯនឹងព្រោះថ្មីទៅដែរឆ្នាំនេះចាគេថានិយាយរួមទៅគឺម្ដាយកូនគាត់គឺថានាងខ្ញុំជ្រុកជ្រាបខ្លាំងមែនតើបាទជ្រុកជ្រាបហើយដល់នាងខ្ញុំនិយាយចឹងគឺថាសីនីគឺជាក្មេងម្នាក់ដែរមិនមែនថាឃើញមកយើងជិះថានិយាយថាខ្ញុំចូលចិត្តមើលខ្ញុំចូលចិត្តតាមដានណាខ្ញុំអត់អញ្ចឹងទេដោយសារខ្ញុំមើលខ្ញុំតាមដានមិនអញ្ចឹងមិនខ្ញុំដឹងថាម៉ាក់ម៉េចសេនីម៉េចអីម៉េចទេចាអញ្ចឹងឆាននឹងដូចគ្នាខ្ញុំក៏ទិញជូនម៉ាក់ខ្ញុំដែរអូខេបាទអូខេអឺយើងនៅតែនិយាយចង់ឲ្យក្មេងៗទាំងអស់គ្នាយកពេលវេលាឱកាសពិសេសកុំឲ្យគេថាការផ្ដល់ពេលវេលាគ្នាទៅវិញទៅមកគឺសំខាន់ប៉ុន្តែការរើសរបស់ដែលល្អគ្នាទៅវិញទៅមកក៏ជាសំខាន់ដែរបើទោះបីពេលខ្លះពុកម្ដាយរបស់យើងមានអ្វីគ្រប់បែបយ៉ាងទាំងអស់យើងគិតថាគាត់ត្រូវការអីគាត់មានពេជ្រអីគាត់មានអស់ហើយប៉ុន្តែម្ដាយគ្រប់រូបតែតែចង់បានអ្វីពីកូនទឹកចិត្តដែលយើងមានចំពោះគាត់របស់ទួយរបស់ធំយើងត្រូវតែរើសរបស់ល្អឲ្យគាត់ដើម្បីគាត់មានភាពកក់ក្ដៅថាកូនណដែរភ្លេចម៉ាក់ឯងនៅឱកាសបុណ្យទានអញ្ចឹងណាអញ្ចឹងក៏អរគុណ brand ដែលបាននៅក្នុងស្ថានភាពមួយដូចយើងឃើញមិនមែនអញ្ចឹងគ្រួសារមួយដែលមានសេចក្តីសុខយើងក៏បានរំភើបស្ទើរតែស្រក់ទឹកភ្នែកគឺ brand នៅទីនេះគឺគាត់ជាអ្នកជំរុញឲ្យយើងឃើញអំពីក្តីស្រឡាញ់របស់សេនីចំពោះម៉ាក់របស់គាត់អញ្ចឹងក៏អរគុណ brand ដែរដែលបានធ្វើឲ្យយើងមិនចង់ស្រក់ទឹកភ្នែកចង់ស្រក់ទឹកភ្នែកបាទលេងលោកគាត់ពួកគាត់ដែលគាត់នៅក្មេងគាត់ដឹងខុសដឹងត្រូវហើយគាត់ចង់គេថាគិតការរើសអីសម្រាប់ម៉ាក់របស់គាត់គឺគាត់ប្រយ័ត្នព្រោះគេថា best mom អញ្ចឹងគាត់ទៅរើស best gift សម្រាប់ម៉ាក់របស់គាត់ដែរគឺគាត់មិនមែនជាថាយកអីក៏បានឲ្យម៉ាក់របស់គាត់គឺគាត់គិតតាំងពីរឿងហ្នឹងឡើងបាទអូខេអរគុណម្ដងទីអរគុណបាទអូខេសំណួរមួយដែលពិសេសមុនឈានចូលរវគ្គមួយទៀតចង់សួរបងស្រីថាសេនីចេះធ្វើការងារទេអត់
ការងារតែហ៎ការងារតែល្មមល្មមបាទសេនីចេះធ្វើម្ហូបអត់សេនីកេះម៉ាក់ទៀតហើយមីខ្ញុំញ៉ៃមួយខ្ញុំស្ងោជ្រក់ណាយ៉ាកូនកូនឯងតបេះអរិមអត់ណាត់ដឹងហើយកូនទៅបាច់ជីងបងនៅមុខផ្ទះហ្នឹងណាអ្នកចិត្តខាងគេដាំចាអ្នកចិត្តខាងគេជីងបងគាត់ដើរវងចេញទៅដល់ក្រៅគាត់ដើរលុកលុយនឹងតរស្អីគេខ្លះទៅបោចបានស្មៅម្ដាយមកគាត់ទៅម៉ាហ្នឹងម៉ែជីងបងចេះមកខ្ញុំថាស្គាល់ជីងបងទេហើយនៅអានអានឯងមកគុំគាត់ស្គាល់ជីងបងគាត់ទៅបោចសំដកស្មៅមកអត់ស្គាល់តែលឹកខ្ទឹមក៏អត់ស្គាល់ដែរអូខេអាមើលខ្ទឹមហ្នឹងក៏អត់ស្គាល់ចាំត្រូវណាស់អូខេវគ្គក្រោយយើងមានវគ្គពិសេសមួយគឺប្រកួតធ្វើម្ហូបអូយចាសសេនីប្រកួតមួយណាគេដែរចាសេនីប្រកួតដៃគូម៉ាក់ហើយនឹងសេនីហើយសេមុំជាមួយនឹងសេម៉ាប់ចាញ៉ាំអស់គ្នាចាំបាយម៉ាក់ខ្ញុំអត់ចេះធ្វើម្ហូបដែរអត់អីទេសាក់សិនណាចាខ្ញុំធ្វើម្ហូបអត់តែអឹមអត់ណាជំនាញហ្នឹងហូបហ្នឹងជំនាញជំនាញជាបន្ទាខ្ញុំមួយម៉ាក់ខ្ញុំជំនាញហ្នឹងគេញ៉ាំញ៉ាំខ្វាយគេដឹងទាំងអស់តែគេធ្វើខ្វាយគេដឹងឥឡូវចង់ដឹងចេះមិនចេះតោះទៅជួបជាមួយនឹងការប្រកួតធ្វើម្ហូបទាំងអស់គ្នាសុំចេះបងនិយាយម៉ែនយ៉ាម៉ែនអេសូមសួស្ដីជាមួយនឹងវគ្គធ្វើម្ហូបពិសេសនៅក្នុង Stephen អូខេដោយសារតែយើងចិត្តចូលឆ្នាំខ្មែរអញ្ចឹងយើងក៏រៀននៅមុខម្ហូបពិសេសមួយរបស់ពេលនេះខ្មែរដែលយើងភ្លេចច្រើនធ្វើទៅវត្តគឺឆាមីស៊ូយេទៅនិយាយត្រង់ណាខ្ញុំមកឃ្លីននឹងគេឆាមីស៊ូខ្ញុំកំងឆាមីស៊ូហ្មងឥឡូវសេនីមិនដែរអូខេបងចាំញ៉ាំអូខេអត់ចាំញ៉ាំហើយប្រគល់ជាមួយនោះវិញខេតឯងនឹងចង់ញ៉ាំខាងគេអត់ទៅខាងឯងចេះធ្វើអត់ទេអត់សួរសោះឆាមីស៊ូកាលណាព្រមធ្វើអត់ទេមកខាងជួយដាក់គ្រឿងដាក់អីរុនដាក់អត់អត់ធ្វើតែគេអត់ធ្វើមិនត្រូវតែយក2ខាងយើង2ហើយលក្ខខណ្ឌប្រគល់គឺមិនបើតែឯងមិនធ្វើអ្នកណាធ្វើច្រមុំខ្ញុំមិនចង់មកម៉ែងច្រមុំឯងអត់គេដាក់ដៃគេដើរមកផ្លូវទាំង2នេះឃើញមកកូនគេកាត់ដៃគ្នាយើងទៅកាត់ដៃគ្នាប្រគល់នេះអត់ថុយកាត់អីជិះការក្រោយខ្ញុំខកកញ្ចក់អត់ទេត្រូវធ្វើខ្ញុំខកកញ្ចក់ចឹងកញ្ចក់វាវែងហ្នឹងគេខ្លាចខូចនេះឥឡូវខ្ញុំសុំអត់ថុយឯងម៉ែអត់ថុយមិនឆៃអត់ថុយមកអត់ធ្វើកម្មវិធីអត់ចាប់អត់ធ្វើចាប់ទេអត់ធ្វើ user ដាក់ឲ្យធ្វើខ្ញុំអត់ថុយតែខ្ញុំមានជំនួយការខ្ញុំបានអត់ទៅឥឡូវបានអត់លើសុសិនបានអត់មកតាមទៀតអត់ម៉ៃក្មេងមកមកអត់ម៉ៃក្មេងខ្ញុំម៉ៃក្មេងមកមកជួយគាត់ដល់ធ្វើម៉ៃដោះណាជួយនេះម៉ៃក្មេងគាត់បានណាម៉ៃដោះមកមកអីគេចេះធ្វើដែរមកទៀតមកទៀតមកជំនួយការហេឡូហេឡូមកអាយ៉ាអីហាងមកនេះធម្មតាធម្មតាអូចឹងតែគូរបស់ខ្ញុំវិញមែនហូបលេងកើតអត់ទេមិនកើតអត់សុខចិត្តទេមកអូចឹងនឹងឈ្នះអីហ្នឹងសេនីអើយហាតែនេះអាស្រីតែចង់ផឹកចេះអីចឹងបងអាយសំខាន់ទេសូមចាឥឡូវសួរសិននៅផ្ទះដែរដែរស្រីពាក់អញ្ចឹងហ្នឹងចែចាញ់មើងងារខ្ញុំហ្មេតែស្រីគេពាក់ចង់ផឹកហ្នឹងវាសារអីហ៎ម៉ាក់ខ្ញុំមេចង់ផឹកឡ្មងបងខ្ញុំចង់ប្រាប់ថាខ្ញុំចង់ប្រាប់ថាកងម៉ែខ្ញុំបើកលក់គ្រឿងខ្លែមល្បីល្បីហ្មងនៅម្ដុំសារដើមកប៉ុន្តែម៉ាក់ខ្ញុំអត់ចេះធ្វើម្ហូបដែរអាឡើយសំខាន់ចាំដឹងមើលរសជាតិថាតើរសជាតិរបស់សេនីនិងម៉ាក់រួមជាមួយនឹងផេនខេកមួយម៉ែដាំចុះនិយាយថាក្រុមការងារយើងលំអៀងទៀតឯណាមិនទៀតឯងខាងអ្នកបងហើយសេនីគាត់មានជ្រុញគាត់មានចំហាន់អីអត់អីគាត់មានចំត្រូវការខាងរបស់ហើយយើងខាងមកខាងមកចាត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 ាអូខេលក្ខខណ្ឌរបស់យើងគឺប្រើដៃម្នាក់បានចាហៀងឯណាចាគឺថាអ្នកទាំងពីរត្រូវគៀកដៃគ្នាចង្កេះនេះចឹងធ្វើមកខេតចាំមកចូលមកវិញខ្ញុំគៀកមួយសេនីគេគៀកខេឥឡូវគេឯងអូខេតោះបងស្រាក់ដៃចូលពីក្រោយស៊ីនីឲ្យដៃបានធៀងហ្នឹងអូខេតោះចាប់ដើម1 2 3 action ម៉ែដាក់
ខើដៃតែមួយទេអត់ទេខើដៃពីរដៃតែមួយទេហើយអត់ព្រៃមួយគ្នាអូម្លេះញ៉ាំដងតែបងខ្ញុំចិត្តចាំទេច្រឡំគេគ្នាច្រឡំស្ទឹមកូនហាច់ស្ទឹមនេះចុះមួយមានជ្រុញមួយអត់ហ្នឹងមែនយើងមិនឆ្នៃមកនេះអូខ្ញុំចិត្តដុំនេះក្រៅទៅសាច់ពីរនេះហ៎មែនតែម្នាក់ឯងទេណាមីអូនជួយគ្នាពីរនេះសាច់ពីរមកហ្នឹងហើយហ្នឹងអើទៀតទុនទៀតខាងនោះឈ្ងុយហ្នឹងខ្ញុំក្តៅហូបអូនអូនចូលបានចូលទៀតអូពូខ្ញុំហូបច្រើនអ្នកបងគ្រួសារខ្ញុំច្រើនអ្នកហ្នឹងអ្នកហ៎តែអត់ក្តៅមកបងអូនចូលហើយអូយតែខ្ញុំអត់ភ្លើងអត់ក្តៅនេះអត់តែមកមិនដែរអូនបែហ្មងអូយអីអូឡើងឈ្ងុយឡើងឈ្ងុយហ្មងនេះគេខែដាក់ស្គរគេបើកស្គរតិចអត់ទេហ្មងអីបើគេឲ្យប៉ះហ្នឹងញ៉ាំអីញ៉ាំត្រីញ៉ាំល្មមចាំតិចចេះអូណែល្មមអត់មានអត់មានអូយអូយនេះអត់មានអត់ដល់ក្តៅលើអីក្តៅលើខ្លោចលើអីអត់អីគាត់ជួយកោសោះណែមកវែកមកបាខាងចូលធីមមកវែកឲ្យកោមើលដាក់គ្រឿងអូយតែកំដាំអំបិលខ្លួនពេកអូជួយបាតិចមើលច្រមុំច្រមុំជួយបាទនេះមើលតិចសិនច្រមុំជួយបាតិចមើលអូយញ៉ាំមកឲ្យបងក្តៅក្តៅក្តៅអូក្តៅក្តៅអាម៉ាស៊ីនអគ្គិសនីចឹងហ៎ម៉ាស៊ីនគេទំនើបមិនតែចាញ់យើងទេខេងងអីគេខេងគេហូបការអត់នឹងមុនគេអូយច្រមុំមកជើងមុនវិចែងច្រឡំអានេះស្គរនេះអានេះស្គរពេកថាយប់អានេះគេអានេះវិចែងស្គរទៀតពីគុំវិចែងបានហើយឌូមែនលើប៉ណ្ណឹងគេពីរនាក់គាត់ស្ងាត់ឈឹងឯងចង់ធ្វើវឹកវ៉ាស់មែនទេពួកខ្ញុំឡូឡាបងមកព្រាបលុតរហូតក៏គាត់ចង់នេះបានទេបានជាឯងឆាមថ្ងៃមិនស្អិនសោះតែមងសំសំកុំមកម៉ៅបងហាដល់ខ្ទឹមអរ៉េអូយងប់ហើយចង់មកមីបែបណាចាំចូលចាំចាននេះចាំហត់បើវិញទៅចាននេះចូលមែនកូនទៅទៅហ្នឹងហ្នឹងអត់មានអីលេងមែនក៏អីសុំតាអូនណាដេកមួយផ្លែតហ្នឹងដេកមួយផ្លែតមកឥឡូវបងគិតសិនណាចាំក្តៅចាំខ្ញុំហៅបងអញ្ចឹងបងអញ្ចឹងបងអុយសិនឆ្អិនសិនអូអុយសិនញ៉ាំមែនតគេសិនតសិនណាតអូគេតយើងទៀតកូនអត់មានអីលេងមកវាអត់ក្តៅផងខេកបើសិនចៃយើងមកផ្ទះហ្នឹងចេះជួបមុខខេកមានអារម្មណ៍មិនដែរមិនក៏អញ្ចឹងលេងកផ្លែឯងមែនជាក់មុខគេក្តៅហើយបើអត់មានអីលេងអូខេក្តៅហើយ
ឆាមសួរឲ្យមើលខាងនោះដាក់ទៅនេះដាក់ទៅខាងនេះចង់គួតមើលខ្ញុំភ្លក់តិចកុំចង់ណាស្រីនេះហេពីអ្នកនោះមកបងលើកដាក់អូណាម៉ៃអាណាម៉ៃសេរ៉ូមកឆៃម៉ៃញ៉ាំមកនេះណាម៉ៃល្អខាងណាខាងនោះភ្លក់ហើយខ្ញុំសុំភ្លក់ខាងនេះហើយដាក់បន្ទុកតាមនឹងទៅអត់ដោរទេបងយីមែនតានាមកឆ្ងាញ់នេះតានាមកឆ្ងាញ់ស្នាដៃមកមីណាអត់ឆ្ងាញ់ទៅត្រូវតែញ៉ាំតែខ្លាចមកជើងវងឆែកគេមិនទៅមហូបណាដល់ម៉ែក្មេងមើលតាមទូទស្សន៍ឃើញលើកូនឲ្យទៀតណាស្ដាប់ធ្នាប់តិចវ៉ាវមើលគេអីចាន់ចាន់អូចាន់មកអូចាន់មើលចាន់ខាងគេឲ្យគេគេចាន់ហ្មងអូខេបាទសូមតារៃទាំងអស់គ្នាបាទអូខេចាំដៃអូដល់វាក់ភ្លក់ដល់វាក់ភ្លក់បេដុងក្តីស្រឡាញ់អឺបេដុងអត់ច្រឡំដឹងវិញរត់ទៅតឹងទីអូខេតាភ្លក់ទាំងអស់គ្នាអូខេឥឡូវគឺជាវាក់ភ្លក់បាទអត់ភ្លក់គ្នាបច្ចុប្បន្នទៀតទេហ៎បាទអានឹងអត់អីបងភ្លក់តាមអូខេមកទៅដំណងជាងមិនមែនកូនមើលឃើញអីភ្លក់ដែរមើលនឹងភ្លក់តិចមើលមានអីបាវផងអត់បាក់លៀមបកគេយើងចឹងចាយក្រុមឯងនិយាយថាក្រុមគេបកគេកន្លែងនៅដល់ស្ងួតមានចកឹមដាក់មួយចានេះទៀតមានទាំងចកឹមកូនទៀតម៉ាដូចចង់សាបតែសាបសុខភាពល្អនេះកូនមានទឹកស្អីតាកូនមានទឹកស្អីតាកូនចាអាហ្នឹងគេធម្មតាគេត្រូវស្រូបទឹកស្អីត្រូវហ្នឹងអត់ហ្នឹងយើងយកមើលទៅមកហៅដាក់គេយកមកយើងស្ទើរកោហុំតែប៉ុណ្ណឹងខ្លួនតិចមិនទៅហើយតាបងហូបអីខ្លួនបបងបងហូបបងអោណៃអូខេអាឡូអឺក្រុមមួយបានភ្លក់អឺឲ្យទៅហើយបាក់យីកុំម៉េចទេហើយអាឡូសុំឲ្យភ្លក់ខាងនោះម្ដងបាទខ្ញុំមិនដឹងបាទខ្ញុំយំហីគាត់ឯងចាប់ច្រើនមើលគាត់កន្លែងចាប់ទៅទីណាគាត់ទៅទីណាអូខេណែមីសួរអត់មានសួរអីឈប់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 ហូបសាច់ផ្សេងសួរហូបផ្ទះអឺសូមជម្រាបជូនសិនវិធីសាស្ត្រនៅក្នុងឆារបស់គេបលាយនេះមិនសួរនេះទាំងអស់នេះវ៉ោបងប្អូនអើយកុំរៀនធ្វើតាមណាវ៉ោវ៉ោសិនីវ៉ោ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 បាទយើងមកញ៉ាំបាទបាទយើងបាទអីលេងបាទបាក់លេពេកមកតែឥឡូវនិយាយទៀតហើយបងវាខំបែកណាឥឡូវឃើញគាត់ឆ្ងាញ់ខ្លាំងហើយបាទមិនដែរបាទរបស់ឆ្ងាញ់ទេវ៉ាវអូខេសុំភ្លក់មាត់មិញបាទមកខាងអស់បងឆៃបងឆៃយើងនៅយើងមកញ៉ាំទៀតណាមិនអត់ញ៉ាំអញ្ចឹងចាំមកអែកញ៉ាំសុំតិចទេយកឲ្យគេជឿចាក់លើរបស់យើងកុំឲ្យគេជឿទេនេះឲ្យបងខ្លាញ់មកនេះអង្គឯងមកញ៉ាំហ្នឹង
នេះខ្ញុំចង់តែបងក្បាលហ្នឹងបងអាណាកូនយើងនៅវិញគេវ៉ាវវ៉ាវមកឆៃមកឆៃមកញ៉ាំហើយញ៉ាំឆៃហើយកែឆៃហើយកែឆៃហើយកែនេះកាន់ថ្មីនេះឆៃយ៉ាងណាគេរកស៊ីមួយគ្នាវ៉ាវមិនចឹងអត់វ៉ាវទេវាប្រៃប្រៃជាម្ចាស់មិនលួយលួយអានេះគេចូលបងស្បែកដោបឆាមួយសាច់ជ្រូកអាស្បែកដោបផ្សេងអាសាច់ជ្រូករសជាតិផ្សេងហើយមីសួររសជាតិផ្សេងគឺអត់ចូលគ្នាសោះមកវ៉ាវโอเคអរគុណច្រើនអរគុណโอเคអរគុណច្រើនអរគុណបងស្រីម្ដងទៀតអរគុណជំនាញដែលបានចូលរួមលើខ្វះលើលួអីក៏កុំប្រកាន់ណាបាទព្រោះនេះយើងលេងសើចច្រើនមែនតើយ៉ាងណាចង់បងប្អូនសុបាយហើយនៅសល់តែមួយថ្ងៃទៀតចិត្តឈានចូលដល់បុណ្យចូលឆ្នាំប្រពៃនេះជាតិខ្មែរហើយជូនពរបងប្អូនជីវរតទាំងអស់ជូនពរ Fan Mercy Fan សូមឲ្យមានសេចក្តីសុខសំណាងល្អព្រមណាចិត្តឆ្ងាយសូមឲ្យមានសុខភាពសូមកុំភ្លេចនៅក្នុងឱកាសបុណ្យចូលឆ្នាំប្រពៃនេះជាតិខាងមុខនេះជ្រើសរើស Brand សម្រាប់មនុស្សជាទីស្រឡាញ់របស់អ្នកពីនេះកម្មវិធី Sri Fan សូមអរគុណសូមគ្រប់លីបាត់ទេស្រីហ្វុនសូមអរគុណសូមគោរពលីបាយចម្លែងណាបាយចម្លែងទុយទៅប្រៃពេកមកប្រៃពេកគីឡូឧបត្ថម្ភធំដោយ Gatsby មានប្រសិទ្ធភាពកម្ចាត់បាក់តេរីដែលជាមូលហេតុបណ្ដាលឲ្យមានក្លិនខ្លួនត្រជាក់ស្រស់ស្រាយស្រ័យបាញ់ក្លៀក Gatsby កម្ចាត់បាក់តេរីផ្ដល់ក្លិនក្រអូបជួយបានយូរ Gatsby សហការឧបត្ថម្ភដោយ Brand ជូនពរសុខភាពល្អដល់មនុស្សជាទីស្រឡាញ់ Brand សម្រាប់មនុស្សជាទីស្រឡាញ់Bifesta រូបរាងថ្មីសម្អាតគ្រឿងសម្អាងនុទូលីបានស្អាតជាងមុនព្រមទាំងផ្ដោះសំណើមដល់ស្បែក Bifesta ទឹកជូរគ្រឿងសម្អាងមកពីប្រទេសជប៉ុនអស់កង្វល់ពីបញ្ហាមុនជាមួយនឹងឈុតកម្ចាត់មុន CCY មានហ្វូមលាងមុខគ្រីមលាបមុខនិងជែលបន្តក់មុនសម្រាប់មុនធំធំហាងលក់សម្ភារបំពាក់បរិក្ខារ Lavacon គ្រប់ស្ទាយគ្រប់ម៉ូដសម្រាប់បរិក្ខារទាន់សម័យមាននៅ Lavacon ទឹកពិសាធម្មជាតិ Tulip ប្រើប្រាស់ប្រព័ន្ធចម្រោះខ្សាច់3ដំណាក់កាលមុននឹងផលិតបន្ថែមដោយប្រព័ន្ធចម្រោះដោយបច្ចេកវិទ្យាចុងក្រោយរបស់អាមេរិក